នេះកម្មវិធីឆ្ងាញ់ទេបានមកដល់នៅភូមិជ័យជំនះឃុំសៀមរាបស្រុកកណ្ដាលសឹងខេត្តកណ្ដាលចា៎នៅក្នុងថ្ងៃនេះផងដែរលោកអ្នកនឹងបានទទួលភាពសប្បាយរីករាយជាមួយនឹងខ្សែរឿងខ្លីៗដែលពីកម្មវិធីឆ្ងាញ់ទេដែលមានចាអ្នកដឹកដល់ឆ្នោតរបស់យើងចាគឺអ្នកនាងស្រីតុនឹងបាទគឺដឹកដោយចាលោកចងចាចាដៃនេះអូចង់ធ្វើដៃហ្នឹងអត់ទេខ្ញុំពេលពាក់មួកហ្នឹងខ្ញុំចង់ធ្វើយ៉ាងស្ដាយខ្ញុំដៃពេលធ្វើចឹងដៃចង់ចូលមុខធ្វើមិនមុខយើងភ្លេចញ៉ាំភ្លេចញ៉ាំដៃថៃអត់ទេគេយំយាយគេស្ដាយរបស់គេចឹងយល់ទេដៃហ្នឹងចាឲ្យយកដៃរបស់ចាបាទកម្មវិធីយើងគឺថាមុននឹងចូលដល់ការប្រឡងធ្វើមុខមហោបចាបាទពុកម៉ែបងប្អូនតែជួបជាមួយនៅឈុតឆាករឿងខ្លីតែពាក់ព័ន្ធនិយាយទៅម៉ូតូឆ្លាតម៉ូតូឆ្លាតចេះដឹកទៅឯងឆ្លាតឆ្លាតពាក់ព័ន្ធនឹងរឿងផ្សេងៗជាងនឹងរឿងអប់រំផងជាងរឿងប្រេតនិទានផងជាងការទៅរឿងកំ្លែងជាងការក៏ប្រលិចប្រឡប់ឲ្យពុកម៉ែបងប្អូនបានសោកចិត្តហើយតាមប៉ាទៅខ្ញុំមកតាមដានស្រុកស្រែស្រុកកម្មការមិនត្រូវការស្លៀកពាក់អញ្ចឹងប៉ុន្តែចង់ផ្លែកឲ្យស្លៀកអញ្ចឹងដើម្បីឲ្យពីរអ្នកហ្នឹងបានប្រអប់ធម្មតាអ្នកស្រុកស្រែស្រុកចំការអីប្រទេសយើងអភិវឌ្ឍអញ្ចឹងទូរទស្សន៍ក៏មានអ៊ីនធឺណិតក៏មានកាហាងកាអាវក៏មានអញ្ចឹងមិនឲ្យតែអ្នកស្រុកស្រែចំការហ្នឹងពាក់យិយណាជំនាញគេពាក់ស្អាតឥឡូវនេះស្រុកស្រែចំការណាទីនេះចេញមកឆ្ងាយដល់សៀមរាបហើយសុទ្ធតែផ្ទះមកឲ្យលបងចាំបន្តរបៀបស្រុកស្រែអត់ឃើញឥឡូវខ្ញុំនិយាយមួយដោយការរឿងយើងលេងរឿងអីគេដែលពេចធ្វើឪពុកចង់ឲ្យចាប់មលូកកូនចង់ចាມັນឈ្មោះអីឈ្មោះឈូឈូដល់អូនឯងនេះឈ្មោះអីឆៅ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 អីបងឯងឆៅឆៅអូនឯងឈ្មោះឆុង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 ដល់ហើយមានអ្នកខមមិនចូលថាថាម៉េចមើលដបូលផ្ទះហើយកូនឈ្មោះសិតឆៅឆៅឆុងឆុងតាមពិតទៅចាសាច់រឿងហើយនៅតាមបណ្ដាស្រុកស្រែស្រុកចង្ការគាត់មិនអត់មានទទួលមើលណាចាឥឡូវពេលខ្លះគាត់ស្រឡាញ់តួកូននេះគាត់ស្រឡាញ់តួកូនផ្នែកដូចថាកំ្លែងចម្រៀងអីទៅប្រាប់ចឹងឈ្មោះគេដាក់តាមហើយមិនដាក់តាមដបូលផ្ទះហើយណាចឹងមិនថាដាក់តាមដបូលផ្ទះមិនគាត់ឈ្មោះមរិះហើយចំណាំនេះអ្នកខ្លះការគិតប៉ុណ្ណគាត់នេះគូក្បាលប៉ុណ្ណឹងតែប្រើអត់អស់ហើយខ្ញុំថៃក៏ទុកប្រើជាតិក្រោយទៀតអញ្ចឹងចាចិត្តតាមអីទេថាមានមួយចំនួនទូមែនទូមែនតែនទូដូចថ្ងៃមុនពងលេងពងយើងពងឡាយអញ្ចឹងណាតែប្រហែលអូឡាយលក់ស្អីស្អីអត់ទេយើងឡាយកម្មវិធីឆ្ងាញ់ទេនៅក្នុង Facebook យើងនេះដល់ពេលថាប្រហែល100ប្រហែល K ណាសង្ស័យតែអ្នកធ្វើការនឹងថោនដែរទៅអាចហើយខ្ញុំដាក់ទៅមួយថាអញ្ចេះដាក់មិនអត់ទៅអស់ទេបងក្នុងនោះមានបងឯងមួយដែរព្រោះបងឯងកំពុងតែមើលត្រឹមត្រូវចាអរគុណហើយដើម្បីកុំឲ្យខាតពេលយូរចាសូមអរគុណអរបងប្អូនទទួលស្ដាប់ជាមួយនឹងខ្សែរឿងកំ្លែងខ្នាតខ្លីទាំងអស់គ្នាដូចតទៅមកថ្ងៃនេះខ្ញុំត្រូវតែប្រាប់រឿងពិតដល់អាមួយអាមួយអាមួយអើយណែណាកូនអាឡែងទៅដងនេះមិញហ្នឹងម៉ែអាមួយកូនម៉ែធំពេញកមុំស្ដោកតែម្ដងម៉ែចង់សួរថាកូនឆ្នាំនេះអាយុប្រហែលហើយកូនឆ្នាំនឹង8-10ហើយម៉ែ8-10ហើយអញ្ចឹងបានពេញកមុំស្ដោកតែម្ដងហើយមកស្រុកភូមិនេះគ្មានណាស្អាតជាងកូនម៉ែទេដឹងអីម៉ែមើលឥឡូវអញ្ចេះម៉ែចង់សួរកូនរឿងមួយតើកូនរស់នៅជាមួយម៉ែស្រួលឬក៏សំណុកឬក៏ពិបាកហេតុអីបាននៅសុកសុកម៉ែមកសួរសំណួរបែបនេះកូននៅជាមួយម៉ែគឺមានសក្តីសុកណាមានអ្វីៗគ្រប់យ៉ាងកូនស្រឡាញ់ម៉ែខ្លាំងម៉ែចង់ប្រាប់កូនរឿងមួយរឿងអីគេតើម៉ែ
តែម៉ែហាមដាច់ខាតពេលដែលម៉ែប្រាប់កូនហើយគឺហាមដាច់ខាតមិនឲ្យកូនស្អប់អ្នកណាម្នាក់រឿងអីគេម៉ែរឿងខ្មោចម៉ែនេះឲ្យខ្មោចនឹងឡងទៅហាងអត់អើយរឿងខ្មោចស្អីម៉ែនិយាយមែនតើណាម៉ែមិនកុហកកូនទេពេលដែលម៉ែនិយាយហើយកូនត្រូវតែជឿម៉ែណាមួយម៉ែចង់ប្រាប់កូនថាកូនមិនមែនជាកូនបង្កើតរបស់ម៉ែទេមិនប៉ិតទេខ្ញុំជឿតែម៉ែម៉ែក៏ហក់ខ្ញុំហេតុអីបានម៉ែក៏ហក់ខ្ញុំម៉ែអត់មានកុហកកូនទេណាគឺម៉ែនិយាយនេះគឺជារឿងពិតរចោឪពុកម្ដាយបង្កើតខ្ញុំណាគេម៉ែហើយម៉ែក៏មិនដែរស្គាល់មុខគេដែរណាកូនឥឡូវចាំម៉ែនិយាយប្រាប់ការរឿង18ឆ្នាំមុនទៅចោះណាអុយពីណាគេចិត្តខ្មៅមកយកកូនមកចោលនេះមានស្គាល់អត់ផងដល់ពីណាគេយកមកចោលផងម៉ែនោះក៏អប្រៃម៉េះបង្កើតចោលបង្កើតចោលហ្នឹងហើយមានណាគេស្គាល់មានរឿងអីគេជុំជុំហ្នឹងបងមកអូនអូនមើលតិចមកហាកូនង៉ែតណាចាបងហើយអូយជុំមិនក៏មិនលើកគ្នាឡើងមកអីខ្ញុំមិនហ៊ានលើកបងខ្លាចគេចោលថាលួចកូនគេលួចអីហើយអ្នកណាគេយកកូនមកចោលហ្នឹងលោកអើយលោកហើយឃើញយូរណាពួកខ្ញុំឃើញយូរហើយហើយឃើញយូរហើយអត់លើកគ្នាយកមកបីសុកចិត្តទុកឲ្យគ្នាសម្អោចខំនៅហ្នឹងខ្ញុំខ្លាចគេមកចោទថាពួកខ្ញុំលួចកូនចូលប្រវត្តកូនគេតែមិនតែមិនជាប់ពួកខ្ញុំមើលភេទវាតិចមើលអូស្រីទៀតនេះឡើងកាភះភះអើយលោកអើយស្អាតណាស់អូយចុះម្ដាយណាក៏ចិត្តអប្រៃម៉េះចិត្តទូរយមម៉េះណាបកើតកូនមកសឡើងទៅលុកលុកហើយយកកូនមកបោះចោលគ្មានចិត្តបន់នៅក្នុងខ្លួនបន្តិចសោះអឺនិយាយអញ្ចឹងខ្ញុំគិតថាចង់យកកូននេះទៅចិញ្ចឹមតែម្ដងពីព្រោះខ្ញុំគ្មានប្ដីគ្មានកូននឹងគេទេហើយខ្ញុំសន្យាថាពេលដែលយកកូននេះទៅខ្ញុំនឹងចិញ្ចឹមបីបាច់ថែរក្សាដូចជាកូនបង្កើតរបស់ខ្ញុំអញ្ចឹងណាបងប្អូនទាំងអស់គ្នាចាបងពួកខ្ញុំហ្នឹងទាំងអស់គ្នាត្រេកអរណាស់ដែលបានបងមកយកមកចិញ្ចឹមពួកខ្ញុំហ្នឹងកំពុងរកអ្នកមកចិញ្ចឹមក្មៃហ្នឹងផងក៏បានបងមកចិញ្ចឹមពួកខ្ញុំត្រេកអរយកអីរបៀបថាបានជួយជីវិតក្មេងចានេះបើខ្សិនតែខ្ញុំឧទាហរណ៍ថាខ្ញុំមកអត់តន់គឺបងទុកឲ្យគ្នាតតាសម្អោចខំងាប់ហ្មងអត់ទេបើលើតា2ម៉ោង1ម៉ោងទេពួកខ្ញុំយកទៅសកាត់ឬយកទៅមេភូមិអត់នេះហើយចាចាអើយកូនម្ដាយចាប់ពីថ្ងៃនេះទៅកូនទៅនៅជាមួយម្ដាយអញ្ចឹងខ្ញុំត្រូវយកទៅកន្លែងសង្កាត់កន្លែងប្រធានភូមិអីដើម្បីឲ្យគាត់ដឹងឮថាខ្ញុំបានយកកូននេះមកចិញ្ចឹមបីបាច់ថែរក្សាធ្វើជាកូនខ្ញុំហើយចាបងចាចាអញ្ជើញបងអរគុណណាបងប្អូនទាំងអស់គ្នាខ្ញុំប្រញាប់ផងដល់ម៉ោងទៅផ្ទះចាតោះតោះតោះកូនម៉ែខ្ញុំមិញតែឃើញបានគេយកទៅចិញ្ចឹមហ្នឹងឃើញហ៎បងអត់ទាំងបើកទេបងហ៎អត់បើកដោះទេអឺអត់មានទឹកដោះដោះបាយខ្ញុំក៏គ្មានទឹកដោះហើយណាចេញដែរព្រោះខ្ញុំកំមុំចាស់មានតែតរោទិញទឹកដោះគោឲ្យម៉មនឹងឯងតែបងកុំលើកពេកុំលក់ពេតាតាកូនតាក់តាអរគុណណាបងប្អូនទាំងអស់គ្នាចាតាតាកូនទៅជាមួយម៉ែវិញតាអឺ
ម៉េចកូនជឿម៉ែនៅហេតុអីបានពួកគាត់កដេថៃម៉ែហេតុអីបានគាត់បោះបោកខ្ញុំចោលម៉ែខ្ញុំមិនតែណាចោលម៉ែទេម៉ែទោះជាមានរឿងអ្វីកើតឡើងក៏ដោយខ្ញុំមានតែម៉ែតែម្នាក់គាត់ម៉ែក៏មិនចង់បែកពីកូនដែរហើយម៉ែនិយាយនេះម៉ែមិនចង់ឲ្យកូនទៅណាឆ្ងាយពីដើមគ្រូម្ដាយទេទោះបីជាកូនជាកូនចិញ្ចឹមរបស់ម្ដាយក៏ពិតមែនប៉ុន្តែម្ដាយស្រឡាញ់កូនស្រឡាញ់លើសពីជីវិតរបស់ម៉ែទៀតណាកូនកូនត្រូវចងចាំថាម៉ែគឺមានតែកូនមួយគត់គ្មានអ្នកណាមកយកកូនចេញពីដើមគ្រូម៉ែទេណាកូនណាកូនដូចគ្នាម៉ែបងបងវិថីខ្ញុំសួរបងឯងនៅឆោតបងឯងអត់មានគិតរកការងារធ្វើអីខ្លះទេហ៎អីអូនឯងក្រែងដឹងយកមុនយកបោកនៅក្បាលបងនឹងចេះអីអត់វាអត់ចេះអីនឹងទៅរកស៊ីស្អីបងឯងស្អីក៏មិនចេះដែរបាទរឿងមួយហ្នឹងវិញនិយាយពីអត់ល្ងងសោះហើយអត់លឿនអត់លឿនអត់អង្គចកឆ្នាំងអត់អង្គចកឆ្នាំងហើយសក់ហ្នឹងផ្លុំគៀបផ្លុំគៀបមុខអញ្ចឹងឯងក៏ស្អាតតែសក់ទេបើជ្រុលអត់លុយក៏ឲ្យវាអក្រក់ទៀតឲ្យវាស្អាតខ្លះទៅអូនឯងបើដឹងតែគ្មានអង្គច្រកឆ្នាំងដែរមិនចេះដើរលហិតលហាយលហិតលហាយទីទៅសុំគេមកយកមកច្រកមកបានបាត់ហើយយីសុំគេអូសាច់ឈាមខ្ញុំទៅសុំគេហើយបងឯងនេះរកការងារធ្វើរកអីទៅណាខ្ញុំជាស្រីខ្ញុំមិនទៅរកការងារធ្វើបានហើយបងឯងមិនចង់ឲ្យខ្ញុំទៅរកការងារធ្វើណែណែអូខ្ញុំជាស្រីហ្នឹងបងនេះមិនវាមិនចេះអីបើមិនចង់ធ្វើការអីអូនឯងនេះដៃជើងខំធំមានកម្លាំងមានកាយលងមៀតលងមមខ្លាំងជាងបងផងការងារមកកណោមិនធ្វើតែសំណងបោអត្រាក់បោអីទៅទៅហូរទៅនិយាយចេញមកខ្ញុំជាស្រីខ្ញុំមិនទៅធ្វើការងារអញ្ចឹងកើតអីបងក៏មិនធ្វើដែរការងារអញ្ចឹងចឹងបានលុយតិចចង់ងប់ហ្នឹងទៅធ្វើទៅអីខាតតែកម្លាំងហ្នឹងពុទ្ធអើយពុទ្ធពុទ្ធពុទ្ធណែថាហើយបងឯងហ្នឹងការងារតិចអត់ធ្វើទេចង់បានការងារណាលុយច្រើនហ៎ហ្នឹងហើយតែផ្លាំគេខ្ញុំចេះតិចពិបាកចូលគុកខ្ញុំប្រាប់ទៅហើយមិនធ្វើតាញ័រសាច់តាធ្វើការងារតិចទួចបានលុយតិចតិចធ្វើច្រើនច្រើនបានធ្វើមើសអជាប្រពន្ធទៀតលេប្រពន្ធទិញមកអត់តនេះប្តីលៀបអស់ណែសាច់ខ្ញុំពីកណើទេណាមិនសាច់កប់ដូចឯងហ្នឹងទេមើឯងលាត់ដៃមកមើលាត់ដៃទីមើលាត់ដៃមកខ្ញុំចង់ដឹងឯងសប៉ុណ្ណាមើខ្ញុំវិញយើងនឹងវាកប់ខ្សែយកខ្ញុំដឹងបាយកណើតយើងមកពីស្អីដឹងណាលាត់លាត់តិចទៀតមើលាត់ស្អីលាត់អស់ខ្ញុំដូចលក់ឥឡូវមិនតរកការងារធ្វើក៏បានដែរឃើញសាច់ឈិងញ័រឃើញទៀតអីយកកូនសិនហើយចាំរកការងារក្រោយអត់មានកោចកឆ្នាំទៅរកកូនមានស្អីចិញ្ចឹមកូនយើងញ៉ាំម្ដងឲ្យឆ្អែតទៅណែម៉ៅអូយយើងមកបានហើយ
តែនេះមិញត្រូវដៃណាទៅប៉ាត់ទៅបានគេដឹងថាត្រូវមិនអីមិនយើងទៅខ្លួនឯងបានមិនបាច់នាងជូនទៅតែអូយរួចចាំមិញចង់បានលុយហ្មងអូយណៃបាក់ហើយមិនដឹង200,000 ណានាងស្អីគេមិញម៉ាអាលន់តិចហ្នឹងមិញទៀត200,000ធ្វើមកបាក់ដៃមិញទៀតថ្លៃម៉េះអូតតែបាក់ដៃបានពីចំណងឯងឲ្យខ្ញុំ200,000ហ៎មិញមែនហៅថាអីហ្នឹងហ៎មិញចង់ឲ្យបាញ់បាក់ដៃហ្នឹងឲ្យបបា200,000អានាងមិញឯងឈួតទេហុយយ៉ាដប់ម៉ឺនមកអត់មិញអត់ទេអូយបើប៉ុណ្នេះឲ្យ100,000យកតែមើលអីក្រាន់នេះមានតែ19,000ទេ10,000ទៀតមកគ្រប់20យកទៅ19,000នេះ200,000ខប់ទៅតហួមសាដើមហ៎អូយរំកើទេដៃមិញឆ្លោះ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 20អូយទៅហើយអូយសួយបានសក់ណាក្មួយលោកក្រោយដើមមានភ្នែកមើលផងកុំឲ្យបុកមនុស្សចាស់វាសួយអញ្ចឹងសួយអូយ200,000ទិញមកហូបឲ្យប្តីឆ្ងាញ់ពិសាហើយហើយនិយាយពីថាបើដើរបុកដើរបុកបានលុយអញ្ចឹងខ្ញុំគិតថាតិចបុកបន្តិចបុកតែបុកបានតែដើរអញ្ចឹងឯណាហ្នឹងតែបុកជាមួយកុងតឺន័រគ្មានសល់លុយបានឲ្យប្តីទេណោះដាក់នឹងវត្តឥឡូវទៅសិនអូយខៃត្រង់ឲ្យលោកអើយថ្ងៃមិញដើរទៅរកទាលុយគេបានវាក្រែលដែរចេះឲ្យគេខ្ចីលុយហ្នឹងចំអ្នកដែលគេមានចិត្តអ្នកខ្លះខ្ចីលុយគេហើយមិនសងគេហើយជេរបចោគេវិញទៀតណែវាទៅទីអាម្ចាស់ដំណុលហ្នឹងខ្លាចអាអ្នកខ្ចីហ្នឹងវិញទៀតម៉ែហ្នឹងម៉ែអើយសុខឯលើពិបាកបាក់ណាកូនអើយពេលខ្លះរកស៊ីចងការក៏ពិបាកដែរម៉ែខ្ញុំឆ្ងល់ម៉ែបើណាគេបាក់បាក់អំបាច់ចងការយើងមានតែ2នាក់ម៉ែកូនហ្នឹងអូយណែកូនមិញទៅដឹងកើតអាពេលមកខ្ចីយើងហ្នឹងរវល់លំទួសឹងដល់បាតជើងហើយម៉ែហ្នឹងវាអ្នកចិត្តធัวកូនឯងយល់ហ៎អូយម៉ែហើយឥឡូវម៉ែសួរកូនឯងឥឡូវថ្នាក់ទី12ណាអាមួយហើយការរៀនសូត្ររបស់កូនហ្នឹងវាយ៉ាងម៉េចយ៉ាងណាទៅហើយអូម៉ែរយៈនេះអត់មានអីទេម៉ែគ្រាន់តែកូនរវល់មានយ៉ាងមួយនឹងកិច្ចការសាលាបន្តិចព្រោះអីឆ្នាំហ្នឹងឆ្នាំប្រឡងហ៎ខំរៀនទៅកូនយើងមានចំណេះគ្មានអ្នកណាមកលួចចំណេះពីក្នុងខ្លួនយើងបានទេពេលដែលយើងមានចំណេះណាកូនណាដូចមានទ្រព្យសម្បត្តិមហាសាលនៅក្នុងខ្លួនអញ្ចឹងហើយជាពិសេសយើងដើរទៅណាទៅណីស្រុកក្រៅប្រទេសក្រៅអីយើងមិនខ្លាចគេទេអ្នកយ៉ាប់ម្នាក់ល្ងងទេកូនអ្នកល្ងងធ្វើអីមិនចេញទេព្រោះទៅណាខ្លាចគេដោយសារយើងវាមិនចេះចាំម៉ែកូនស្រីរបស់ម៉ែម្នាក់នេះមិនឲ្យអ្នកម្ដាយដល់ពូកែដល់ល្អប៉ុន្តែរយរបស់កូននេះខកបំណងជាដាច់ខាតកូននឹងធ្វើឲ្យអ្នកម្ដាយរបស់កូនមានមុខមានមាត់ដោយសារតែកូនឆ្លាតណាស់ចេះយកចិត្តម៉ែណាស់អាងតែមានមួយម្នាក់ឯងអូម៉ែអឺខ្ញុំចង់និយាយរឿងឯមុនប្រាប់ម៉ែបន្តិចរឿងអីកូនកាលពីថ្ងៃមុនណាម៉ែនិយាយប៉ាក់មុខមហើមប្រាស់នោះខ្ញុំម្ដាយស្គាល់ហើយដើរមកបុកខ្ញុំហើយគាត់មកចោទថាខ្ញុំនឹងដើរបុកគាត់
ហើយជាយ៉ាងម៉េចទៅកូនប៉ុន្តែណាហើយយល់ឃើញតែគេជាមនុស្សចាស់ណាកូនបុកគាត់ហើយសុំទោសគាត់ទៅខ្ញុំបានសុំទោសគាត់ដែរម៉ែហើយចុះគាត់ទាមអាចដែរកូនគាត់ទាម20ម៉ឺនម៉ែហើយកូនមើលដៃទៅដូចអត់ទៅមានទឹកត្រូវអីណាស់ណាផងហ្នឹងហើយកូនឯងមិនឲ្យគាត់តែ10ម៉ឺនទៅបានអីកូនបាននិយាយថាចេះដៃមិញឯងអត់មានត្រូវអីច្រើនហើយបាក់ផងហ្នឹងមិញឯងក៏ទៀតច្រើនម៉ែហើយដល់ពេលកូននិយាយចឹងហើយម៉ែនឹងមកយកគាត់ស្ទូទៅរយកឈើហ្នឹងយកបង្វាយដៃគាត់បាក់ដើម្បីទៀតលុយកូនណាអើយហើយដល់ម្លឹងផងនោះម៉ែមើលមនុស្សអីក៏មនុស្សនេះមនុស្សខូចហ្មងកូនហើយមិនទៀតទៅកូនមានមិនម៉ែ20ម៉ឺនអាយគេទៅកុំឲ្យមានរឿងវែងឆ្ងាយនឹងអាឲ្យក៏ឲ្យទៅមនុស្សខូចអញ្ចឹងតែនៅតញ៉ៃជាមួយទៀតអាចវាមានបញ្ហាធំជាងនឹងទៀតថ្ងៃក្រោយដើរប្រយ័ត្នប្រយែងណាកូនបើជួបមនុស្សអញ្ចឹងដើរកិច្ចទៅកុំចង់មានតំនាស់ជាមួយគេកូនកូនកិច្ចតាម៉ែពីព្រោះដើរមកផ្លែទៅឃើញមុខដូចមើលប្រះអញ្ចឹងកូនខ្លាចមកខាំកូនហ្នឹងមកខាំតតបានមុខអាក្រក់ហើយចិត្តអាក្រក់ទៀតហ្នឹងហើយម៉ែអើយតើឲ្យវាផុតទៅតោះកូនតោះតើបាយរកទឹកចាំម៉ែមកកូនជួយកាន់ដូចអើអូចាំជួយលុយចើអិនពេកគួរនឹងប្រើឲ្យបាញ់តែងទួញមកអមជាងអញបាញ់លើក្រែប្តីខ្ញុំស្មន់ហ្នឹងគិតរកបាយរកទឹកស្អីទេចាំតឯងជឿនចាំតឯងហៅអើលោកប្តីដៃជើងសិលូនមិនចេះធ្វើឲ្យជួយពិសាបានយីអូនសម្លាញ់ញ៉ែនេះអូនឯងសម្លេងព្រោះហ្មេះហើយសោះស្រាយមែនតែនអូយមហូបថ្ងៃនេះសុទ្ធសាច់ត្រីងៀតថ្លៃថ្លៃទៀតព្រោះថ្ងៃប្រហុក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 មេកំពុងភ្លៀងអញ្ចឹងណាអឺឆ្ងាញ់មាត់តែម្ដងពេលញ៉ាំហើយហើយចុះអូនឯងបានលុយមកពីណាហ្នឹងទិញសំហូបឆ្ងាញ់ឆ្ងាញ់មានលុយមកពីណាប្រពន្ធបងឯងហ្នឹងមិនឡងងួងណានាងគេប្រានីប្រើអីគេប្រានីគាត់អស់វ័យក្បាលអូយមិនចេះឆ្លងប្រពន្ធប្រើខួរអូខួរមនុស្សគេយកមកប្រើអូយអូនសម្លាញ់អញ្ចឹងមិនមានលុយកាត់សក់ឡើងខ្លីយ៉ាងស្អាតមុខអូនបែបនឹងកពិតមែនតែសម្រស់សក់អូនលឹកលើកមកកម្រិតថែម្ដងយើងបានគ្នា8ដល់10 9ដល់10ឆ្នាំហើយណានិយាយពីថាអូនសាច់ចាំអូនចេះថែស្បែកស្បាត់តក្រមែនឥឡូវញ៉ាំបាយសិនទៅចាំញ៉ាំបាយហើយមេឃជាក់ជាក់អញ្ចឹងជិះភាសាទេលោកប្ដីឲ្យមានកម្លាំងលើកទី1បានញ៉ាំកំពឹសនេះឃើញនេះឆ្ងាញ់ណាស់បងភាសាឲ្យច្រើនទៅបងអូឡានអូចំចំដល់ឲ្យបាយហ្មងនេះអើយម៉ែរបងអើយអូហូបឆ្ងាញ់ខាងនេះអូនេះដូចដឹងក្លិនអញបានថ្ងៃថ្ងៃហ្នឹងហើយមកព្រាមហ៎ហើយមានកែនេះនេះទៅទិញទូសាប់ថ្មីមកស៊ីបាយហ៎អូអត់ទេញ៉ាំបាក់បងបាយទីឯងល្មងអត់អូអីទេអូនេះហើយប្រហែលហើយលេងដាំតែកន្លះកំប៉ុងចឹងដាំតិចម៉េចចាស់ពីអ្នកប្តីដៃអែតចេះតែតមរៀងណាសំនេះទៅទិញស្អាតណាហើយអួតអួតម៉េចហ៎មើលណាលៃម៉ាណាហ៎40ម៉ឺនរៀលហ៎40ម៉ឺនណាហ្នឹងហើយលុញឆាតលេងអីឯងមកណាប្តីឯងមិនដែររហូតលុយទិញទូរស័ព្ទឲ្យប្រពន្ធថ្មីទេចាំមកឯងទៅធ្វើល្បិចថ្ងៃមុនមកអូអីហ่ะមើលនាងនេះបោះមកព្រមម្ដាយដូចម្ដាយហ៊ឺដៃនឹងថៃឲ្យបោះបង់គ្នាតាំងវិទូតមកកាត់មកនេះឥឡូវថៃហើយម្ដាយអឺ
ចត់ខួបមកនេះមើលរបស់ខ្ញុំធំមកទីម៉ានេះមើលនេះមែនតាឃើញអត់បងក្មួយម្នាក់ហ្នឹងខ្ញុំធ្វើល្មិចបុកបាក់ដៃថ្ងៃមុនហ្នឹងទៅបានមើលមុនហ្នឹងអូយម្ដាយខ្ញុំមិនគួរណាបោះបង់ខ្ញុំចាក់អូ18ឆ្នាំនេះខ្ញុំរស់នៅមិនស្គាល់ម្ដាយបង្កើតបងតិចកូនយើងទៅវាមិនអាចទេតែ18ឆ្នាំមុន18ឆ្នាំច្បាស់កន្លែងតមងហើយមុខស្តៀងខ្ញុំទៀតណាគួយហើយដឹងនាងនឹងចាស់នៅណាអត់ណាអូចាស់នាងហើយចាស់20ខ្ញុំដឹងហើយដឹងបានទេយើងមាន Facebook មានឆាតយើងអាចរកដល់ឃើញផ្ទះដឹងហ្មងអូយើងសួរបានហ៎នឹងសួរបានទេរបស់ឯងមានប្រេននេះមានញ៉ៃមើលទេហ្នឹងឯងមើលនេះមើលកូនហ្នឹងមែនអូយមុខស្តៀងខ្ញុំហ្នឹងរបស់សំខាន់អាសិកហ៎បោះខ្ញុំចោលនៅវត្តទៀតអញ្ចឹងទៀតអូហ្នឹងគេមិនយកកូននេះទៅបោះចោលនេះឥឡូវណែពូម៉ាក់នឹងឯងជួយណាបានស្គាល់ផ្ទះកូនហ្នឹងទៅអត់អីទេយើងមាន Facebook យើងមានឆាតហ្នឹងយើងអាចឆាតបានយើងអាច friend គ្នាយើងអាចជួបានយើងអាចដល់ផ្ទះគេទៅផ្ទះកូននឹងនៅណាហ្នឹងហើយអូឥឡូវជួយឆាតមើលហើយមិនមិនជួយនាំពួកបងទៅហ្នឹងមួយម៉ែវាទៅជួបកូនអត់អីទេឡើងតាមគ្នាជួយចាហ្នឹងហើយចុះអរគុណណាលបងដល់ម៉ោងហើយដល់ម៉ោងហើយចាលបងមកអួតប៉ុណ្ណឹងទេអីហ្នឹងហើយមកអួតដល់ខាងពេលទៅបាយតពេលណាដឹងអាស័យដ្ឋានទឹកប្រកបមានលេខទូរស័ព្ទមកហៅយើងទៅផ្ទះនាងគ្នាលើហ្នឹងហ្នឹងអត់អីអញ្ចឹងនេះទៅវិញណាម៉ាច់ចាអរគុណលបងអរគុណព្រះលបងចាំទៅខ្ញុំញ៉ាំបាយទេអីរសាទៅអើយហើយជូនពោពួកម៉ែឯងប្រើទូរស័ព្ទបានគង់ហ្នឹងហើយអូតអីញ៉ាំបាត់មើលអូខេអត់អីទៅទៅណាទៅទីថ្ងៃបាត់ហ្នឹងហើយកាន់ជើងទៅមកលៀងផងយ៉ាន់ផ្ទះលោកអើយអូតអីហើយវាបើសិនជាយើងរត់ចាស់កូនស្រីយើងឃើញមែនហ្នឹងដាំហ្មងអីទៀតឯងម៉ែវាប្រើគួរឯងចង់បានម៉ាក់អីខ្ញុំទិញឲ្យឯងលើកនេះលែងអីគេផលិតត្រីងៀតសាច់តូបៀបយកតែឈាមមានកម្លាំងភាពអូយប្រេកខ្ញុំពេញចិត្តហ្នឹងអីយ៉ែអីយ៉ែមេផ្ទាំងលេណែឯងមិនចាអារម្មណ៍ខ្ញុំទេអីអូយការខ្ញុំពេញចិត្តទឹករបស់ងាប់ទៅទៀតសំបាក់ក៏អញ្ចឹងអាកូនតែមួយហ្នឹងបាយគូនមួយចាំហួរហ៎ម៉ាមួយមួយអើយចាំម៉ែមកកូនមកមេឃអើយមេឃឃ្លៀងទៀតកូនហើយនេះហើយម៉ែតោះមើស្លៀកពាក់អញ្ចឹងបានសំសួងជាកូនម៉ែស្អាតមែនតើណាមួយកូនម៉ែហើយម៉ែស្អាតអត់កូនស្អាតម៉ែមៀបសួរអ្នកអើយអ្នកមៀបសួរចាជំរាបសួរអ្នកចាហើយមកពីណាពីណីដែរមានការអីនោះម៉ែមិញហ្នឹងឯងដែលដើរបុកកូនថ្ងៃមុនហើយថាខ្លួនឯងបាក់ដៃទៀតគាត់កូន20ម៉ឺននោះហើយឡើយមានបាក់ដៃហើយមកតឯងនេះដាក់បញ្ជើងឯងដាក់បញ្ជើងអឺអ្នកចាខ្ញុំមកនេះចង់សួរអ្នកបន្តិចណាអ្នកណាអូយឈឺដៃហើយល្បិចចូលមកផ្ទះខ្ញុំមិនបានហ្នឹងតែអ្នកវាបាច់ចំហស្រាប់ចាបាទឃើញផ្ទះគេចំហដើរចូលតែម្ដងអត់ទេខ្ញុំឃើញនេះពួកម៉ាក់ខ្ញុំនេះគាត់ឃើញក្មួយស្រីខាងនោះហ្នឹងខុស Facebook
ចារៀបរាប់ហើយមើលឥឡូវខ្ញុំសួរថាមានការស្អីនិយាយមកនេះខ្ញុំប្រញាប់ទៅផ្សារផងណាសួរថានិយាយណាអឺនិយាយទៅអីឯងឈឺដៃឯងក្មួយស្រីខាងហ្នឹងមិនមែនជាកូនអ្នកបកើតទេមែនទេហើយអ្នកសុំទោសផងបើប្រពន្ធខ្ញុំនិយាយខុសឆ្គងអីណាចាមិនអាយទុកខ្ញុំនិយាយចាប់ហ៎ហើយចង់និយាយថាគាត់ហ្នឹងអ្នករើមកពីវត្តមែនទេនេះហើយហើយចុះហេតុអីបានជាអ្នកហ្នឹងមកចង់ជីករើសជីកគល់នៅក្នុងរងគ្រួសារខ្ញុំទៅវិញខ្ញុំវាដូចជាមិនយល់ដែរនេះអ្នកខាងអ្នកកសែតទេអឺខ្ញុំឃើញមួយស្រីខាងនោះគាត់ live facebook ហ៎Facebook ស្អីនោះពួកម៉ាក់ខ្ញុំបើឃើញទៅថានាងពិបាកចិត្តព្រោះថាត្រូវម្ដាយបោះបង់ចង់ឃើញម្ដាយឪពុកពិតប្រកបហើយឮថាភិនភាកនឹងថាបោះចោលនៅវត្តនៅអីនោះខ្ញុំក៏មកចង់យកព័ត៌មានថាវាការពិតដូចដែលក្មួយស្អីបានផុសអញ្ចឹងមែនអត់អ្នកអើយអ្នកហើយឥឡូវខ្ញុំមិនលាក់ទេរឿងនេះគេដឹងសុខសាយពេញភូមិទៅហើយព្រោះខ្ញុំក៏មិនបានលាក់កូនខ្ញុំថាកូនស្រីខ្ញុំនេះជាកូនបង្កើតឬក៏កូនចិញ្ចឹមឬក៏កូនអីកាលខ្ញុំរើសនាងមកគឺម្ដាយចិត្តអត់ប្រៃចិត្តខ្មៅចិត្តទូរយោមិនដឹងជាម្ដាយរបៀបណាដែលបង្កើតកូនមកហើយយកកូនទៅបោះចោលស្រួលណាស់មែនទេស្រួលណាស់មែនទេដែលកូននេះឆ្លងទៅលេឆ្លងសមុទ្រណាឈឺផ្សាគ្រប់បែបយ៉ាងយកកូនទៅបោះចោលខ្ញុំនិយាយតាមត្រង់ទៅចាស់កូនមួយនេះនេះគឺជាកូនចិញ្ចឹមរបស់ខ្ញុំទេត្រូវហើយអ្នកបន្តអ្នកពួកក្មួយស្រីគឺជាកូនរបស់យើងតែពីរម៉ែហើយកូនមើលគេសោមីលីក៏មិនដឹងជាបានកូនរបស់អ្នកទេហេតុអីបើអ្នកតែពីរអ្នកមកបងខ្ញុំចាហ៎ហូយកូនម៉ែណាចិត្តដាច់បងកូនចាណូមែនឯកូនប៉ាម៉ែវាគួរមួយឪឯងបានប្រឹងក្បាលល្ងៀងបាល្ងាចស្មើបើកូនហើយខ្ញុំមានម៉ែតែមួយឯងឥឡូវមិនបាច់វែកញែកអីច្រើននេះខ្ញុំចង់សួរអ្នកថាអញ្ចឹងបើដាក់គ្រប់រូបឲ្យតែក្រយកកូនទៅបោះចោលអញ្ចឹងឯងអ្នកហើយអញ្ចឹងបើកើតខ្ញុំមកធ្វើស្អីតាមពិតមុនសម្រាប់ចិត្តនេះគិតថាចង់ឲ្យកូនមានវាសនាខ្ពង់ខ្ពស់បើនៅជាមួយខ្ញុំនិងប្រពន្ធខ្ញុំមិនដឹងថាអនាគតទៅជាយ៉ាងណានេះសំណាងនាងបានខ្ពស់ហើយដែលបានជួបជាមួយអ្នកចិត្តបនចិត្តបនចាធំទៅនំខ្ពស់មិនដឹងមួយម្ដាយឪពុកមិនដឹងជាបានអីជាប់ណាំងតែឲ្យសួយកូនម្ដាយស្លាប់បានហើយខ្ញុំដឹងអ្នកអើយនេះអ្នកណាចង់ចឹងតែតែវិជ្រុលឯងវិជ្រុលណាស់នេះជ្រុលយ៉ាងម៉េចឥឡូវចេះទៅនេះខ្ញុំនឹងឲ្យកែសមីលាឈ្មោះអីបាត់ឯងកូនខ្ញុំមិនមែនឈ្មោះកែសមីលាទេបាត់អត់ឈ្មោះទេកើតមកភ្លាមហ្នឹងមិនតាន់បាត់ដាក់ឈ្មោះណាចាឈ្មោះអីគេនេះឈ្មោះថ្មីឈ្មោះអាមួយអាមួយខ្ញុំបកគល់អាមួយជូនអ្នកចោះពួនមិនទៀមទីអីទេអ្នកឲ្យព្រោះថាឥឡូវខ្ញុំសួរមួយម៉ាត់ទៀតតើអ្នកមកហ្នឹងចង់យ៉ាងម៉េចលុយលុយយ៉ាងម៉េចអ្នកយកលុយមកទុកនឹងខ្ញុំពីកាខ្ញុំឲ្យកូនស្រីតែអ្នកដាច់ត្មងខ្ញុំអត់ចង់បានអីទេអត់បានទៀមទីអីទេនេះចង់បានតែ2លានទេ2លានទេនេះម៉ែឲ្យគេទៅហើយដេញគេចេញទៅម៉ែកូនកុំនិយាយអញ្ចឹងណាកូនទោះបីកូនមិនចាត់ទុកគាត់ថាជាម្ដាយក៏ដោយក៏គាត់ជាមនុស្សចាស់ជាងយើងដែរណាកូនណាកូនគឺជាកូនល្អ
កូនកុំមើលងាយចាស់ចាស់ណាកូនណាឥឡូវខ្ញុំសួរអ្នកទាំងពីរយកកូនទៅបោះចោលតាំងពីបាត់ជើងក្រហមងាលអ្នកបើសិនជាកុំខ្ញុំទៅតន់យកមកចិញ្ចឹមម្លេះសំសម្អោចស៊ីងាប់បាត់ទៅហើយហើយយកកូនបោះចោលនៅហ៊ានមើលណាហ៊ានមានមុខមកទាលុយខ្ញុំពីរលានទៀតណែអ្នកអ្នកពិតជាមិនយល់ទេទម្រាំតែខ្ញុំបានកូនស្រីមួយរូបដ៏ស្អាតស្អាតមួយនេះមកខ្ញុំពីអ្នកប្តីប្រពន្ធប្រឹងប្រឹកប្រឹងលងាយអត់បាយក្ហាយទឹកខំប្រឹងទោះបីអត់អីក៏ដោយប្រឹងទាំងយប់ប្រឹងទាំងថ្ងៃអ្នកនេះមិនដែលធ្លាប់ប្រឹងអ្នកមិនដឹងទេពីទុកលំបាកយើងខ្ញុំពីអ្នកទាំងនេះជួយកាអត់បាយ3ថ្ងៃក៏ប្រឹងទៀតប្រឹងគឺប្រមាណអាមួយអាមួយកូនអើយម៉ែចុះខ្ញុំសួរថាបើអ្នកទាំងពីរប្រឹងរហូតដល់ថ្នាក់ថាទាំងយប់ទាំងថ្ងៃទាំងអាត្រៀតទាំងដូចថាវាការពិបាករបស់អ្នកហ្នឹងខ្ញុំស្ដាប់ទៅគឺមិនដូចថាវាពិបាកមែនទេណាពិបាកលុបផ្សៃនឹងស្លាប់រកកន្លែងស្លាប់អត់ឃើញហេតុអីបានជាពិបាកម្លឹងហើយអ្នកឯងយកកូនទៅបោះចោលប្រឹងពេលខ្លះក៏លៀលំបាកខ្លះក៏បានស្រួលខ្លះស្រួលរបៀបម៉េចស្រួលពេលយើងញ៉ាំបាយញ៉ាំទឹកទៅបានជាគ្នាពីអ្នកប្រពន្ធប្រឹងរួមគ្នានោះអ្នកនោះស្រួលរបៀបម៉េចស្រួលប្រាប់ប្រាប់អ្នកទៅពួកអ្នកមិនដែរស្រួលស្រួលតែខ្លួនឯងហើយយកគេបោះបង់ចោលខ្ញុំស្អប់ម៉ែមកម្រើមព្រះនឹងណាកុំមានមនុស្សចាស់កូនបុកដូចខ្ញុំសោះថាបុកដូចមើលព្រះអញ្ចឹងមានកូនយើងមកខ្ញុំស្រួលបាត់អញ្ចឹងណាអ្នកអ្នកក៏ទៅស្រឡាញ់លុយជាងជីវិតមនុស្សទៀតណាខ្ញុំប្រាប់អ្នកឲ្យច្បាស់ណាខ្ញុំមកនេះអ្នកឯងមកផ្ទះខ្ញុំនេះខ្ញុំមិនមែនត្រូវការបដៅទេប៉ុន្តែអាណិតក្មេងអ្នកយកគេទៅបោះចោលបាទកុំខ្ញុំយកមកចិញ្ចឹមអ្នកណាប្រៀបដូចសម្លាប់ជីវិតមនុស្សមួយអ្នកនឹងសាបាបយល់នៅអូយចំទ្រូណាស់អ្នកប្រពន្ធខ្ញុំខ្សោយបេះដូងអ្នកអ្នកបើថាឲ្យក៏ឲ្យទៅបើមិនឲ្យក៏អត់អីទេម៉ែលៀនអ្នកពីលៀនម៉ែឲ្យពួកគាត់ទៅហើយឲ្យគាត់ចេញពីផ្ទះយើងទៅកុំឲ្យចង្រៃនៅផ្ទះនឹងទៀតអូយកូនទុកគ្នាម្ដាយម្ដាយប្រកាន់ប្រុសខ្ញុំគ្មានម៉ែមកដោយមរើព្រះហ្នឹងទេខ្ញុំមានតែមកហុករបស់ខ្ញុំមួយទេកូនណែម៉ែចិញ្ចឹមកូនតាំងពីទូចមកម៉ែម្ដាយបដៅឲ្យកូនជេរមនុស្សចាស់ដៀលមនុស្សចាស់ទេណាអាមួយទោះបីជាគាត់អាក្រក់ល្អសអខ្មៅយ៉ាងណាក៏គាត់អ្នកផ្ដាល់កំណើតឲ្យកូនដែរណាកុំដៀលគាត់ណាកូនណាពីលៀនណែពីអ្នកយកទៅណាពីលៀននេះសំល្មមនឹងចារកអាជីពអ្វីដែលល្អល្អយកទៅយកទៅចាអ្នកអើយអរគុណអ្នកណាចាកូនណាអត់ពីម៉ែទេទៅអោបកូនមួយសិនណាអ្នកបាច់ទេចឹងកូនអត់ពីម៉ែទៅកូនតែខ្លួនណាគ្មានអ្នកណាបារម្ភពីកូនទៀតទេក្រៅពីម៉ែរំពុកឆ្លាញ់តែលុយនោះអ្នកក្រប្រហែលឆ្នាំហើយចិត្តមួយជាតិទៅអ្នកអូនៅមានទៀតបើមិនតស៊ូណាហើយតិចយកលុយ2លាននឹងទៅតិចដូចថាមានលុយចាយស្រួលអញ្ចឹងខំទៅពឺតបានកូនមួយទៀតយកទៅបោះចោលទៀតទៅសាងបាបទៀតទៅណាបើពឺតបានមួយទៀតត្មុំកមុំប៉ុណ្ណេះខ្ញុំចូលផ្នោអុយអ្នកអើយអញ្ចឹងកុំខានអ្នកណាតោះតោះបានលុយហើយនៅធ្វើអីទៀតចង់អោបកូនលើកចុងក្រោយហោះអោបម៉ែឯងអោបទេខ្ញុំខ្លាចឆ្លងភាពអបលៈក្តេថៃដូចម៉ែនោះកូនអាមួយម៉ែប្រាប់កូនថាម៉េចតើអ្នកអើយលាអរគុណអ្នកអរគុណអ្នកដែលបានបីបាច់ខែរសាកូនមើលមកប្រហែលដងទៀតមើលទៅអត់ទេលើកចុងក្រោយហើយចាដាក់លុយស្រួលមើល
អ្នកអើយលៀនចាលុយពីលៀនហ្នឹងសំល្មមទៅទិញអាផ្ទះមួយហើយដើរអស់ប្រវល់លក់តាមផ្លូវក៏រស់ដែរណាជីវិតត្រូវតស៊ូបំរំខ្ញុំមានថ្ងៃនេះណាមានផ្ទះវិឡាមានកន្លែងកលំនៅច្បាស់លាស់ខ្ញុំតស៊ូណាមិនមែនណាកើតមកចាំតែដើរសុំលុយគេចាំតែលើកដៃលាដៃសុំលុយគេមាននោះទេណាខ្ញុំមិនមែនបដៅទេចាអរគុណដល់អង្គបាទហើយអ្នកអើយកុំនិយាយច្រើនពេកជួយមើលកូនខ្ញុំផងណាអ្នកជូនពរអ្នកឆាប់មានប្តីណាអ្នកណាឲ្យដឹងស្រួលលំបាកអ្នកណាអត់អីទេចាសុខសบายណាអ្នកចាម៉ែគាត់ក្តីក្តៃណាខ្ញុំអត់មានម៉ែដូចគាត់ទេតោះម៉ែទៅក្នុងវិញកូនលែងចង់ទៅណាចាំបាញ់មិញដែរទស្សនិកជនបានទស្សនានៅខ្សែរឿងខ្លីនិយាយអំពីចាំម្ដាយដែលគាត់បង្អាក់បានបង្កើតកូនមកហើយចាំគាត់បោះបង់កូនរបស់គាត់ចោលចាហើយឲ្យស្ត្រីម្នាក់ទៀតដែលគាត់រើសបានចិញ្ចឹមចង់និយាយថាក្នុងនាមជាម្ដាយមួយរូបមិនមែនព្រមវិហារធម៌គ្រាន់តែបង្កើតមកហើយបោះគេចោលយើងមានគុណបុណ្យទេចាអ្វីដែលគុណធំបំផុតគឺការបីបាច់ថែរក្សាកូនរបស់ខ្លួនហ្នឹងតាមកន្លងអ្វីដែលយើងដែលហៅថាមេដាបីដាចាហើយអញ្ចឹងយើងដល់ពេលមួយយើងឃើញកូនយើងធំកូនយើងល្អយើងតែចង់បានកូនយើងមកវិញដោយខ្វះការពិចារណាអញ្ចឹងក៏វាអត់សមដែរអញ្ចឹងអ្នកដែលបីបាច់ថែរក្សាហ្នឹងគឺជាអ្នកមានគុណឯងអ្នកមានគុណទី2ឯងហើយម្យ៉ាងទៀតបើសិនជាយើងមិនមានលទ្ធភាពឬក៏យើងមិនចង់ចិញ្ចឹមកូនហ្នឹងទេយើងអាចទៅផ្ញើមណ្ឌលបានឬក៏ថាយ៉ាងហោចណាស់គឺមិនបាច់បង្កើតគ្នាមកតែម្ដងទៅចានាំឲ្យគ្នាឃើញលោកនឹងហ่าអត់បានជួបជុំឪពុកម្ដាយធម្មតាមនុស្សម្នាក់ម្នាក់ទាំងខ្ញុំទាំងគេគឺតែតែចង់បាននូវភាពកក់ក្ដៅពីឪពុកម្ដាយបើយើងដឹងថាឪពុកម្ដាយរបស់យើងបោះបង់យើងចោលដែលមិនស្រឡាញ់យើងក្នុងនាមខ្ញុំជាកូនគឺមានការអន់ចិត្តនិងមានដូចថាខ្វះការកក់ក្ដៅគឺមានភាពរងាមែនតើហើយអ្នកដែលបីបាច់គាត់រហូតដល់ធំគឺជាម្ដាយដែលមានព្រមវិហារធម៌មែនតើព្រោះថាមិនមែនជាកូនគាត់បង្កើតក្ដោយប៉ុន្តែគាត់បានបីបាច់ចិញ្ចឹមថែរក្សាយ៉ាងយកចិត្តទុកដាក់និងមានភាពកក់ក្ដៅចាអញ្ចឹងមេដាបេដាគ្រប់រូបគួរតែស្រឡាញ់កូនចាព្រៀមប្រដៅកូនឲ្យកូនដើរតាមកន្លងធម៌ហើយក្នុងនាមយើងជាមេដាបេដាចាមួយរូបយើងត្រូវតែចាគ្រប់ក្នុងនាមជាឪពុកម្ដាយផងដែរចាកម្មវិធីឆ្ងាញ់ទេបានទទួលការឧបត្ថម្ភដោយទុកពីដើម្បីជោគជ័យត្រាបៀកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសារដោយការទទួលខុសត្រូវនេធីផ្ដោរូបរាងថ្មីកាន់តែពិសេសនេធីថ្មីអាចកំបាំងនៃភាពរីករាយចាំមុនទៅពេលប្រកួតប្រជែងពីសំណាក់ពុកម៉ែបងប្អូននៅតាមស្រុកស្រែចម្ការចាគឺថាយើងចង់ដឹងថាតើអ្នកណាដែលទទួលបានប្រាក់សាយពីកម្មវិធីឆ្ងាញ់ទេឬឆែកពីកម្មវិធីឆ្ងាញ់ទេសូមអនុញ្ញាតសម្រាប់មួយខិតសិនទុកពីដើម្បីជោគជ័យត្រាបៀកម្ពុជាចំដៃអូនហុញអើយបងធ្នោបងជប់សិនឆ្កែព្រុសហើយឆ្កែពាក់ព័ន្ធនេះខ្ញុំជួនកាលសម្លេងពីរោះពេកធ្វើឲ្យឆ្កែវារំជួលចិត្តប្រហើក្លិនមកដែលដងក្នុងស្រែបែដងកំសានកាន់ត្រាក្លិនស្នាមែនក្លិនឃ្លាមែននេះក្លិនឃ្លាស្អុយនៅក្រោមដួងខែក្បែរភ្នំសន្ទុកនំសំពៅតាគេឆ្កែអត់ឲ្យយើងច្រៀងទេឥឡូវជុំច្រៀងឲ្យណាឯងជុំព្រោះដូចគ្នាអូខេអូតើសាររឿងជិះជាមួយឆ្កែបានទៀតចានិយាយជាមួយបានចាព្រោះថាខ្ញុំនឹងឆ្កែគឺខ
ខ្សែតែមួយខ្សែតែមួយចាស់ឆ្កែនៅលើចង្អើអរគុណចាស់ស្វាគមន៍មកកាត់កម្មវិធីឆ្កែទេវៈទី3ចាស់ដល់កម្មវិធីឆ្កែទេឧបត្ថម្ភដោយទូពី13ជោគជ័យត្រាបៀកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសារដោយការទទួលខុសត្រូវនេធីផ្ដល់រូបភាពថ្មីកាន់តែពិសេសនេធីថ្មីអាចកំបាំងនៃភាពរីករាយវគ្គនេះពុកម៉ែបងប្អូនតែបានជួបជាមួយនឹងការបង្ហាញជូននៅស្នាដៃនៃការធ្វើមុខម្ហូបរបស់ពុកម៉ែបងប្អូននៅក្នុងភូមិស្រុកនីមួយៗដើម្បីបង្ហាញធ្វើមុខម្ហូបជូនដល់គណៈកម្មការបានភ្លក់ហើយថ្ងៃនេះផងដែរខ្ញុំចង់ថាតើគណៈកម្មការរបស់យើងគាត់នឹងមានកម្រិតអ្វីក្នុងការឆ្នៃនៅមុខម្ហូបដែលពួកគាត់ចង់ពិសាព្រោះថាធម្មតាគាត់ដូរម៉ូតចាដូរម៉ូតម្ហូបតាមអារម្មណ៍របស់គាត់ចាតាមអារម្មណ៍តែបើប្តីអាចដូរបានទេអូដូរអត់បានផ្កាក់ចាផ្កាក់ឡើងតែបើដូរបានទូខ្លះសេអត់ទូហើយបីនឹងទូខ្លាសេបាទចង់ចូលទៅនៅអីខ្លាសេនេះទៅទៅនៅអីផ្ទះមិននៅទៅនៅទូខ្លាសេជួនកាលអាកាសធាតុក្តៅពេកយើងអាចទៅនៅទូខ្លាសេតែខ្ញុំឆ្លាតខ្ញុំឆ្លាតណាឆ្លាតត្រង់ថាលើថាកអញ្ចឹងរឹងអញ្ចឹងខ្ញុំឃើញគេកមកគេចាក់មិញហ៎ចាក់ហុយអូចាចង់ដែរអត់ទេចាអរគុណចាឥឡូវនេះចាខ្ញុំពីអ្នកនៅលោកកណាពឹកកបតត្រៀមត្រៀមត្រៀមជាមួយនឹងរកនៅបេក្ខជនបៃខានារីបៃខារតឿយបៃខារបៀនដែលរំលឹកទៅលើពុកម៉ែបងប្អូនដែលតាមជនបទតាមសុខស្រែចំការដែលយើងចោះទៅផ្ទាល់តែម្ដងដើម្បីទៅឲ្យគាត់បង្ហាញនូវសារដេតរបស់គាត់ធ្វើមហូបជូនដល់គណៈកម្មការរបស់យើងដែលកំពុងរងចាំសោយសុខនៅពេលដែលមហូបបានរួចចាគណៈកម្មការនឹងគឺសោយសុខតែម្ដងគាត់អត់ដូចពួកយើងដែរហ៎ឯងតោះកុំឲ្យរងចាំយូររលៀនទៅរអហ៎ចាទៅរតោះអូអុយមីងកំពុងឡាដាំស្វាយហ៎ចង់មីងសៀកសពុតចឹងហើយមិនមីងសៀកខោហ៎តែស្រីសៀកសពុតតែឡាដាំស្វាយនេះអូខ្លាចតែតាក់មេឃស្វាយដល់កមកវិញមកតែខ្លួនតែទេណាចាអរគុណតោះកុំឲ្យរងចាំយូរមកចាសូមជួយតាមដានបងប្អូនចាមិនដែរតៃថ្ងៃហ្នឹងមានអារម្មណ៍ថាសុខចិត្តណាស់នេះសบายចិត្តហ្នឹងហើយពីព្រោះចង់ដឹងថាពុកម៉ែបងប្អូនយើងធ្វើមុខម្ហូបអីហើយបងចូលចិត្តញ៉ាំអីគេនិយាយទៅបងឆាសឡស្ងោចំហុយបងចូលចិត្តទាំងអស់ចូលចិត្តទេបន្តែលឺបងខ្ចង់ថាបងឯងចូលចិត្តធ្រាប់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 អីគេអាធ្រាប់យើងអាធ្រាប់គេហើយធ្រាប់អីគេអាធ្រាប់មកគោធ្រាប់អីវាអាចដាច់ខោណាតែដាំត្រាប់ទេអាធ្រាប់មកគោអត់អីហើយធ្រាប់ប៉ុណ្ណឹងអូគេហៅត្រាប់ក្នុងគូអត់ហ៊ាននិយាយទេអត់ហ៊ាននិយាយទេអត់ទេខ្ញុំឮមកខ្ចង់គាត់សឹកប្រាប់ថាអត់ទេខ្ញុំខ្លាចនិយាយដោយសារយើងហៅតាមចាស់ចាស់ដែរចង់និយាយថាម៉ោងវាកាន់តែរសៀលជ្រៀលជ្រែណាស់ទៅហើយហ្នឹងហើយបងឃើញថាទាំងពីរនាក់បានប្រើឲ្យទៅរកដូចខ្ញុំនិយាយប្រាប់បងចាអ្នកខ្ញុំចង់អត់ការការទេពីអ្នកគាត់ហ្នឹងអញ្ចឹងហ្នឹងអូនឯងស្គាល់គាត់ពីអ្នកហ្នឹងតាំងពីឆ្នាំណាមកអូយតាំងពីខ្ញុំដើរស្រាប់អញ្ចឹងហ្នឹងហើយអូនឯងអាយុប្រហែលដល់ឈប់ស្រាប់ខ្ញុំតាំងអីអីនៅតែរហូតនៅរហូតមែនអីហើយចាឡើងហើយមួយទឹកមកហើយស្អីអីយ៉ាអូមួយទឹកហ្នឹងហើយមួយទឹកបងស្លៀកសរងខ្ញុំជឿទេមិនទីស្អីរបៀបមិនបងអត់ដឹងហ្មងហ្នឹងអត់បានតែឡើយយើងនិយាយរំសៃវិញអតីតគាត់មើលអតីតគាត់មើលទម្រង់មុខដឹងអាធំហ្មងធំឯតូចបើល្មមគួរសមអត់តែរៀងមើលទៅដូចថាឆ្អឹងយើងធំណាឪពុកម្ដាយរៀងចឹងណាចាបងអូតែតីឯមុខស្រស់ណាហ្នឹងហើយអូយស្រស់ណាព្រះអង្គហើយមុខកាត់ទៅឪពុកមែនទេនិយាយរួមប៉ាពាក់កណ្ដាលម៉ាក់ពាក់កណ្ដាលអូប៉ាខាងលើម៉ាក់ក្រោមបាយប៉ិនអ្នកចាំនិយាយថាពីរអ្នកនឹងអត់កើតមែនហ្នឹងហើយបងមនិតស្មានថាចរិតអញ្ចឹងឯង
អត់ទេបងគេប្រាប់ខ្ញុំមកយូរហើយថាបងរលិនហើយនឹងពេញអត់កើតទេគួរអបអានទេអញ្ចឹងហ្នឹងហើយអមអាចដឹងរឿងអត់សោះអូយបងឲ្យគេល្បីឡើងពេញថោននេះមែនហ្នឹងហើយអឺគេនិយាយមិនខ្លះមកមកអានឯងប្រាប់មើលស្រួលបងតែប្រាប់គាត់និយាយទៅខ្ញុំនិយាយមែនពីអ្នកគាត់ហ្នឹងចូលចិត្តនិយាយដើមគេបំផុតអឺជាសេះមកពេជ្រហ្នឹងហើយអូឃើញអីល្អមុខល្អមាត់ហ្នឹងទេបងហើយអូយអត់ទេគាត់ឈ្នះតែរឿងនិយាយដើមគេហ្នឹងបើថាការនិយាយដើមអត់មានអ្នកណានិយាយឈ្នះបងឯងខ្ញុំអត់ចូលចិត្តទេណាខ្ញុំស្រីស្រីពីរអ្នកនិយាយដើមគេនេះខ្ញុំដែររឿងអ្នកតែស្រីស្រីពីរអ្នកចូលចិត្តនិយាយដើមគឺខ្ញុំអត់ចូលចិត្តទេពីរអ្នកគាត់ហ្នឹងទេខ្ញុំមនុស្សខ្ញុំបើថានិយាយត្រង់ទល់មុខខ្ញុំខ្ញុំមិនប្រកាន់ទេហ្នឹងហើយព្រោះថាមនុស្សយើងទល់មុខគ្នាយើងនិយាយនឹងមិនមែននិយាយក្រៅខ្លួនចំពោះមិត្តភ័ក្តិនិយាយអាក្រក់នៅមុខមិត្តភ័ក្តិនិយាយល្អក្រៅខ្លួនមិត្តភ័ក្តិតែខ្ញុំចម្លែកចម្លែកអីគេថាគណៈកម្មការតាំងពីបដូរនេះខ្ញុំមកនៅមួយពេជ្រឯងវិញហ្នឹងហើយបានបាត់រ៉ាក់គ្នាទៅទៅពួកនេះនិយាយដើមយើងហ្មងខ្ញុំពីក្រុមទូអាទូមិនគួរបងណែណែរលិញណែណែគេក្រុមទូបងតុក្រុមទូឬលិញឯងក្រុមទូបងតុក្រុមឃ្លៀកឥឡូវខ្ញុំសុំសួរតាពីរនាក់មែនតាខ្ញុំឲ្យទៅហៅអ្នកដែលធ្វើម្ហូបមិនបានយកអ្នកតតបាល់មកវិញមិនមិនផងឲ្យខ្ញុំនឹងស៊ីគ្រាប់បាល់ហីបងឯងគិតថាមកបងតូននឹងដូចបាល់បាទគាត់មកហ្នឹងមិនមែនទេអត់មានបាល់ទេពីរអ្នកគាត់នេះមានតែគ្រួចម្នាក់មាន2គ្រួចហ៎មិនបងគ្រួចហើយមិនមែនទេខ្ញុំបើឈប់គាត់និយាយខុសហើយមើងងាយប្អូនទាំងពីរមានបងគ្រួចមិនមានតែបងមនុស្សណាមិនបើថាមានពងគ្រួចមែនហើយមិនគិតថាគាត់គ្រួចស្មាគ្រួចតើអូនឯងនេះក៏មានពងឥឡូវចេះអត់មានទេមិនដឹងទេបាយមិនដឹងហើយស្អីធំជាងអាទិត្យពីរនាក់នេះបងណែអាចេះជាពងទីធម្មតាអីគេដើមឈើគេផ្សំហ៎ហ៎គេផ្សំឲ្យចេញមែកទេខ្ញុំផ្សំតដាច់សាប់ដែរខ្ញុំផ្សំទៅតក់ទឹកស៊ីប៉ាត់ប៉ាត់ដែរដាច់ទេអត់ទេបងបងតោគាត់ប្រាប់ខ្ញុំគាត់ចង់កស៊ូតាចង់កស៊ូហ្នឹងហើយមកតដាច់ប៉ាត់ឯងអូចង់កស៊ូហ្នឹងឥឡូវបងទុកវិញបើយើងទុកផ្ញើបន្ទុកធ្វើអនុសាវរីយ៍ឥឡូវចេះកាត់អាតៃគណៈកម្មការទាំងពីរនាំបងទាំងពីរនេះមកចាមុននឹងធ្វើម្ហូបគឺគាត់ជំនាញខាងតាត់បាល់អញ្ចឹងឥឡូវនេះខ្ញុំនេះបងនេះខាងឯង Manchester Manchester United ទៀតណាចាអញ្ចឹងខាងសុទ្ធអញ្ចឹងខ្ញុំឲ្យបងរើសបងតុកនិងប្អូនបតៃតើបងចង់សុទ្ធមួយណាចង់យកកញ្ញាឈុំបតៃអីចង់សុទ្ធកញ្ញាឈុំបតៃចង់សុទ្ធសុទ្ធឈុំបតៃអត់ងាយចូលទេណាអីបើសុទ្ធតែតោឆាប់ចូលវិញឥឡូវសម្រាប់ជិះម្ដងទៀតតើយកយកបតៃទៅដែរអាប៉ាសៃតៃឲ្យឡើងសុទ្ធខ្ញុំសួរសិនមកឲ្យសុទ្ធសុទ្ធណាមកឲ្យគិតតែខ្ញុំនឹងបាល់បាល់តើសុទ្ធបាល់ទីសុតរុនសុតរុនអូនឯងចាំបាត់រុនហ្នឹងគូនឯងគូនអត់ខ្ញុំយូរសារដល់សុំទៅតែវិញហើយលេងសើចមិនបានបងឲ្យទៅជប់ទៅកណ្ដាលកម្មការដល់កណ្ដាលកម្មការមកឈរគេសុតមួយផ្លែសិនតើឥឡូវឈរគេឈរមកតែព្រាបបាននឹងស្តាតថ្មីណាហើយគូនបងតុស្តាតចាស់ណាចាស់ឥឡូវចាខ្ញុំមិនទាន់ដឹងថាគេត្រូវសុតមិនអញ្ចឹងបងតុជួយទៅធ្វើជំនួយខ្ញុំតិចណាធ្វើអីចង់និយាយថាធ្វើអីគាត់គេសុទ្ធធ្វើគាត់គេចង់តិចបងឯងជារៀនច្បងអញ្ចឹងបងឯងមកចាំមើលឡោះឥឡូវតបបាល់មកនេះខាងនេះមកនេះបាទឈុតចាំផ្លែតងាប់ហើយបងតុតបាល់4នេះមកអានេះគោលយើងនេះខាងមុខចាហេឈប់ទក់ទក់បាល់យកទៅណាទក់ទៅណាវិញអេណាគេប្រាប់ហ៎ណាគេប្រាប់គេចាំបាល់គេបែរទាត់ទៅលើទេបាល់គេទាត់មកក្រោមមកបាទឥឡូវបងឲ្យសាក់សុតមើលនេះឥឡូវនេះបងតុកនឹងចាំគោលបាយសុតខាងណាសុតអត់មានបាល់ហ្នឹងមានបាល់រកបាល់នេះបាល់បាល់ប
អូមានបាល់មកបាល់ភ្លាមយេបាល់មកទៀតមាននេះកីឡាករប្រចាំភូមិបងតបតរួយទេប៉ុណ្ណឹងខ្ញុំហ្មងនេះតូចជាងបាល់ខ្ញុំហ្នឹងនេះអូហ៎តោជាងបាល់ខ្ញុំនេះបាត់បាល់ក៏មកហៀងបាល់មកគូធំយីនេះមកតោអោបងឈប់ឥឡូវសុបទៅខាងណាខ្ញុំស្រួលចាប់ក្រៅមកខ្ញុំសងសាយតែកដាមុខខ្ញុំនេះខ្ញុំបើសុបចំប្រឡោះកដាខ្ញុំលើកជើងថៃខ្លាច់បាល់ត្រូវវាមិនជាប់ជើងអញ្ចឹងឲ្យចូលហ្មងចាឲ្យចូលភ្លុកហ្មងមកងាយដែរចឹងចុះចំណាស់នឹងឯងនៅចាំពិបាកឲ្យដល់ណាទៀតឃើញហ៎ឃើញអត់ក៏តាត់ប៉ុណ្ណឹងមកខ្ញុំតាត់វិញណាអថៃចុះណាចុះអូតាំងពុតអត់ទេទម្លាប់គេពេលណាដែលគេចាប់បាល់គេអត់សៀកខោដូចខ្ញុំទេគេចេះចិត្តសៀកសពុះពេលបាល់មកគេយកសពុះក្រុងអញ្ចឹងបានឈ្នះលហើយណាគេក្រុងប្រយ័ត្នចុះតែលេងបែកមាត់ហ្គោលណាមើលខ្ញុំឃើញបងឯងជើងសុបទេតែភ្នែកបងឯងសម្លឹងទៅកន្លែងណាផ្សេងមកអញ្ចឹងគាត់ស្យងមើលបាល់ហ៎អាអញ្ចឹងហ៎លាក់លែសុតឲ្យចូលតុកតាហ៎អេអត់មានសុតឲ្យចូលតុកទេសុតឲ្យចូលសពតអតីអត់ទេហើយកូននេះអត់មានប្រហោងឲ្យចូលហេមាននៅក្មេងកូនចឹងហីមិនតុកមកចេះណាអូអូអូខេតាហ่าសុតអតីយកសពតក្រុងហេវាដាក់ណាសុតឯណាងាប់ហើយតែគេយកសពតក្រុងមកក្រុងមួយហ្នឹងម៉ែបាទ1 2 3សុតហ៎អូខេយ៉ារូលីងចាប់ម្ដងរូលីងចាមកខ្ញុំម្ដងអូអូនអាយខៀវចូលអូនឥឡូវបានអូនឯងសុតម្ដងចេះសុតទេអីហៅអូនឯងឥឡូវបើបាយសុតទៀតបាយមានសំណាក់ងាប់ហៃអីម្នាក់នេះចូលឡើងខ្សុយហ្មងម្នាក់នេះចូលឡើងខ្សុយហើយចាំបាយខ្វាត់អីខ្ញុំឲ្យចូលតែហ្មងទៅប្រហើយយ៉ាចាអរគុណច្រើនការអនុញ្ញាតស្គាល់ឈ្មោះបន្តិចចាបងឈ្មោះអីគេដែរបងផាលីនិយាយលើតិចអូននិយាយលើអាយុ40ហើយតានអាំអូយ40តែនៅតែក្មេងមើលតែក្មេងហ៎បងមានប្តីណាបងហេមានប្តីត្រដដងយើងស្រីត្រដដងយើងស្រីអត់ទេកាប៉ាត់បងរលឹងកាសួរអញ្ចឹងគាត់មានចាត់ចិត្តដល់អារម្មណ៍ហើយបើកាសួរអញ្ចឹងមិនជាអីហ៎មិនឃើញគាត់ប៉ិនសុតណាបានសួរអីមិនបានទៅមើលប្រាប់ប្រាប់ព្រះខ្ញុំមើលជើងគាត់ទេអញ្ចឹងមកគាត់សុទ្ធឆាប់ចូលចាហើយសួរគាត់ឈ្មោះអីបងផាលីផាលីអាយុ40បងមានគ្រួសារនៅណាអើតើមានគ្រួសារអីបាទអូអានេះនេះគេហៅថាកំឡោះចាស់ហើយកំឡោះចាស់ចាំអត់ខ្ញុំខ្លាចលើបង្កង40ហីមិនក្ររប្រពន្ធម៉េចថៃអូនអត់តាន់ត្រូវចិត្តឬក៏មិនអត់តាន់ត្រូវចិត្តអូរើសរូបរាងនារីមិនឲ្យត្រូវចិត្តតោះយ៉ាងមើលទៅពេញចិត្តត្រូវស្អាតអីបាទប៉ាន់រលីនឯងអាចយកកើតទេអត់ទេអត់ទេខ្ញុំប្រាប់ហ៊ានទៅយកខ្ញុំមកទឹកធូមកឯងចាឲ្យចុះអ្នកកំឡោះខាងនេះមានប្រពន្ធឬមួយគេបងផាឡាផាឡាផាឡាហ៎បងពួយផាលីនេះផាលីផាឡាបងផាឡាអឺអាយុប៉ុន្មានហើយខ្ញុំ37 37តាញោមបាញ់ណាំចោមែនគាត់ខ្ញុំចាំតែមកកាបងញោមមកចិត្ត38អីចឹងចោក្តាប់ទេចោក្តាប់ចាប់កង្កែបហើយបងមានគ្រួសារនៅនៅផងអញនៅឯទេភូមិបងរលិនគាត់ប៉ុណ្ណឹងហ្នឹងខ្ញុំសង្ស័យពីអ្នកគាត់យកគ្នាហ្មងពីចៃដល់ឈ្មោះផាលីផាឡាបើរលីនណាបើឲ្យហឺឃើញឃើញសប្តាហ៍មុនគឺហឺយកបើខាងស្រីវិញគឺយកតែមានប្តីមកដល់ទៅឲ្យហឺលើកនេះហឺអ្នកប៉ិនសុតហើយយកអ្នកអត្តពលទៀតចាឥឡូវមានន័យថាគោបំណងរបស់គាត់ហីឥឡូវតៃឯងជ្រើសរើសយក2នាក់ហ្នឹងយកមួយណាតៃមានប៉ុណ្ណឹងយកទាំង2ហ
យកមួយណាយកឯងយកយើងធ្វើជាគេបាក់បាល់ Manchester ហើយគាត់នេះខាងណាគាត់នេះខាងប្រេនផលិតផលមួយអូអញ្ចឹងហ៎អញ្ចឹងខ្ញុំយក Manchester ចុះអត់តែឯងយកមួយណាចាំបងឯងយកអីចាទស្សនិកជនទាំងអស់ទីទីមេត្រីចានេះមិនមែនជាកម្មវិធីទាត់បាល់ឬប្រកួតបាល់ទាត់ទេឬក៏រឹសប្តីទេចាមិនមែនកម្មវិធីរឹសប្តីតាមទូរទស្សន៍ទេចាសូមអញ្ជើញគណៈកម្មការសួរសំណួរជាបន្តចាចាសូមសួរនិយាយលេងនិយាយសើចអីដែរធ្លាប់ធ្វើម្ហូបញ៉ាំនៅផ្ទះទេខ្ញុំធ្វើជាខ្ញុំធ្វើហងៃបាទចាខ្ញុំធ្វើធ្វើរហូតខ្ញុំម្ដងមួយថ្ងៃគាត់ធ្វើរហូតបាទធ្វើរហូតគាត់ធ្វើម្ដងមួយកាលនេះគាត់ធ្វើរហូតបាទហើយបកកែធ្វើអញ្ចឹងទៅអត់ប្រពន្ធបាទមានតែគេយើបើគេថាយើងចេះធ្វើការងារផ្ទះចឹងអត់ណាគេយើអូពេលគាត់ចេះធ្វើច្រើនពេកគេយោព្រោះគាត់ថាគាត់ដៃគាត់អាសាធ្វើតែអញ្ចឹងខ្ជិលយោហ្មងចាំបងទាំងពីរចូលចិត្តញ៉ាំម្ហូបបែបអីគេដែរខ្ញុំចាចូលចិត្តសឡឬក៏ចូលចិត្តជាឆាខ្ញុំឆាចូលចិត្តឆាបាទខ្ញុំសឡក៏បានឆាបានអេសឡក៏បានឆាក៏បានអឺប្អូនប្រុសទាំងពីរអឺប្អូនប្រុសចង់និយាយថាចេះរួមចេះច្រៀងចេះអីសំដែងទេសិល្បៈអីហ៎បាទខ្ញុំចេះរួមចេះរួមបាទយីរលេងច្រៀងឲ្យគាត់រួមមួយមើលអាឡូវរួមវងហ៎រួមវងរួមញាក់ក៏បានស្រីគាត់ចាំមកមកមកកដាលបងមកកដាលគូមួយអ្នកច្រៀងហ្នឹងហ្មងបាទនេះអត់ចេះហើយតើចេះបាទមកជួយហ្នឹងស្រីតែអបអសាទរមួយបងប្អូនទាំងអស់គ្នាស្រីស្អាតដល់ប៉ុណ្្នឹងហ៎បាទហាមួយពីរបីហ្មងខ្លួនឯងអណាវាយោខៀវខ្ចីអញ្ចាញ់ឆៃបលាឈឺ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 អណាវាយោខៀវខ្ចីចង់និយាយថាប្អូនជិះនឹងបាត់រំវងតែប្អូនប្រុសគាត់រំក្បាច់អត់យល់គាត់ slow ជាងខ្ញុំអូចាចាតទៀតដូរបាត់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 បាត់ស្អីស្រលាញ់អូនប៉ុណ្ណាប៉ុណ្ណាចាស្រលាញ់អូនប៉ុណ្ណាប៉ុណ្ណាបាត់ញាក់តស្រលាញ់អូនប៉ុណ្ណាប៉ុណ្ណាស្រឡាញ់ប៉ុណ្ណាអូញ៉ាំអត់ចេះចាំមកប្រលឹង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 អូជាប់ឌីមកអាឡេសុំបាត់ស្លូមួយបាត់ស្លូស្លូស្លូអមស្លូតាស្លូស្លូស្លូមកជៀងខ្ញុំជៀងខ្ញុំជៀងអឺប៉ិជៀងអត់តន់ជៀងអោបយកហើយហ្នឹងគេគេអត់តន់ជៀងទេមានតន់ជៀងណាយើងធម្មតាយើងស្យងមុនអ្នកប្រាប់ល្បិចល្បិចដាក់មកចាយល់ទេអឺពីអ្នកខ្ញុំវាកំដឹកឲ្យជាបាត់អី slow បាត់ឯងក៏បាន slow តាតាហោសនាងភពសំនាងបនដាលឲ្យបានជួភាំងកល្យានโพพังโอนอโดจันได้เด้ใส่เด้งัวเว้ยอะโปให้โปรวยติ๋งจังใหญ่ถ้าสไรโปรปอรวยจบโปรปอสไรรวยเด้สาติเหมือบ่าวมาสาติเหมือสาโปติเหมืองับโอ้โอ้ยบ้านចានៅនឹងច្មោះមកមិញច្មោះខ្ញុំនឹងគ្រាគាត់មកមិញអាហ្នឹងហើយក្លិនកំឡោះនៅអ្នកសៀមរាបបន្ទូលយើងហ្នឹងឥឡូវយើងដល់វគ្គធ្វើម្ហូបយើងវិញ
ចាបងប្អូនដែលកំពុងតែតាមដានទស្សនានៅកម្មវិធីឆ្ងាញ់ទេហើយមិញគ្រាន់តែជាគេហៅថាបងអែមលៀងមាត់ដើម្បីក្ប្លុកក្ប្លែងឲ្យបងប្អូនបានសើចខ្លះរលេងបានបងអែមលៀងចំបងបើសិនជាអត់មានការលេងសើចសោះក៏វាអត់សប្បាយដែរមិនថាចាចាហើយសូមអភ័យទោសបងប្អូនទាំងពីរផងបើសិនជារលីនលេងទៅមានការជ្រុលជ្រុះអីធ្វើឲ្យបងប្អូនខឹងបងប្អូនអីចឹងណាទៅតែលេងខឹងហ៎ខឹងអត់ខឹងទេអត់ខឹងអត់ខឹងបើថាអត់ខឹងចឹងរលីនសរោហើយអូអត់ចូលចិត្តតែខឹងបាត់រលីនអែមអូសារភាពស្នេហ៍រលីនតែឥឡូវចេះខឹងពេញខ្ញុំអុកតែឥឡូវអាសុំសួរបងប្អូនទាំងពីរអ្នកកំឡោះទាំងពីរតើមុខម្ហូបមួយខ្ញុំហេតុអីបានថ្ងៃហ្នឹងខ្ញុំលើកមុខម្ហូបហ្នឹងមកធ្វើដោយសារខ្ញុំមិនដឹងខ្ញុំស្រណោះកាហ្វេខ្ញុំនៅឯស្រុកស្រែចាមិនទាន់មានលុយមានកាក់អីទេអូកណ្ដឹងអាក្រក់ខ្លាំងណាម្ហូបនេះគឺជាម្ហូបមួយប្រចាំគ្រួសារខ្ញុំអូអញ្ចឹងទេតាមស្រុកស្រែស្រុកអង្ការគាត់ស្គាល់ហើយមុខម្ហូបហ្នឹងតែបើនៅទីក្រុងភ្នំពេញភាគច្រើនប្រហែលជាគាត់អត់សូវយកមកឆាទេបាទចាតែបើបឡាយលបោយនំបចុកគេធ្វើបាទប៉ុន្តែសម្រាប់ថ្ងៃនេះខ្ញុំចង់លើកយកមុខម្ហូបនេះមួយមកដើម្បីឲ្យបងប្អូននៅខាងទីក្រុងភ្នំពេញតែគាត់បានទស្សនាកម្មវិធីឆ្ងាញ់ទេថាបឡាយមួយហ្នឹងក៏គេអាចឆាបានដែរអ្នកខ្លះក៏ដឹងអ្នកខ្លះក៏មិនដឹងតែដឹងតិចណាអ្នកដែលដឹងមែនតែដឹងនៅនៅឯបងប្អូននៅឃើញគេដែរចាម្ហូបគឺឆាកំពឹសជាមួយនឹងប្រឡិតប្រឡិតអ្ហ៎អូយប្លែកមែនតើនេះបងប្អូនដងខ្ញុំធ្លាប់តែញ៉ាំគេហៅថាឆាកៅឈូកទៅពេលឆាប្រឡិតហ្នឹងអាហ្នឹងញ៉ាំមិនទៅញ៉ាំតាមមាត់អញ្ចឹងអូតែអត់ទេថ្ងៃនេះឆ្ងល់សក់តារាគ្រយុទ្ធដូចចំពងសក់ធំអីគេធ្វើនេះគេធ្វើសក់នេះគេធ្វើសក់រាត្រីសម្អសអត់ទេអត់ទេអឺតែមកតាមចំណបត់ចឹងធ្វើម៉ូតសក់បែបសំបុកមន់ចាអរគុណចាំចេះចេះធ្វើទេឆាផលិតជាមួយនឹងកពុះចេះទេចេះធ្វើបាទបាទតោះមកចេះសូមជួយឆាផលិតទេធ្លាប់ធ្លាប់ហ៎អូតោះចាប់ដើមតោះបងប្អូនទស្សនិកជនឥឡូវនេះទស្សនាជាមួយនឹងពុកបងប្អូនទាំងពីរផលីផលាននៅធ្វើមុខម្ហូបនៅឆាកំពឹសប្រលិតហ៎ប្រលិតប្រលិតចាឥឡូវនេះពុកគាត់ទាំងពីររូបចាបងផលីបងផលាបានមកឈរចំកណ្ដាលមុខផ្ទះហើយចាឲ្យគាត់នឹងត្រៀមបញ្ចេញនៅធ្វើដៃដែលមនុស្សស្មានដល់ចាគឺធ្វើដៃបញ្ចេញនៅមុខម្ហូបឆាក្រពើឆាក្រពើឆាកំពឹសតាចាប់ដើមមិញឮស្មាឆាក្រពើចាមុនបាននេះខ្ញុំសុំកិច្ចសិនចា I am sorry មិនធ្លាប់សាហើយហើយតាអញ្ជើញឲ្យវាក្តៅសិនណាអូចេញមកជំនាញហ្មងប្រុសមែនណាតែមកដូចថាគណឹកតែម្ដងបាទពេលខ្លះប្រុសខ្លះធ្វើម្ហូបឆ្ងាញ់ជាងស្រីផងណាអេប្រុសបកែធ្វើតើចាបាទបាទធ្វើម្ហូបទៅមកអត់មានណាគេយកអូគាត់ថាបកែធ្វើតែម្ហូបអញ្ចឹងបើអត់មានណាយកចាចេះវិញចាប្រុសគឺបកែធ្វើជាងស្រីចុងភៅគឺយកតែមេចុងភៅប្រុសទេចាចាឥឡូវនេះក៏ដាក់ជាមួយនឹងប្រេងឆានេះផ្សំឡាពីសណ្ដែកគួរទឹកសៀងនិងឈាមត្រីបលែនចាគឺចាឥឡូវបងប្អូនទាំងអស់គ្នាចាំចាំមើលទាំងអស់គ្នាថាតើអ្នកកំឡោះចាស់ទាំងពីរនេះគូក្រហមនិងគូខៀវតើមែនទាំងពីរកំឡោះចាស់ទាំង4នាក់កំឡោះចាស់ទាំង4នាក់នេះពីណាគេនេះមួយទៀតនេះ3 4អត់ទេណាខ្ញុំស្រីសុទ្ធណាចាអ្នកកំឡោះទាំងពីរនាក់តើឆាមុខម្ហូបមួយមុខដែលមានឈ្មោះថាឆាកំពឹសជាមួយនឹងប្រលិតតើមានរសជាតិយ៉ាងណាបន្តិចអូចាទស្សនិកជនគាត់កំពុងតែដាក់ខ្ទឹមហើយគ្រាន់តែដាក់ខ្ទឹមធ្វើឲ្យខ្ញុំចង់ពិសាខ្ទឹមតែម្ដងចាបាទបន្ទាប់ពីខ្ទឹមហើយគាត់ដាក់នៅស្ករសអូគាត់ដាក់គ្រឿងមុនហ៎បាទដាក់គ្រឿងមុនច
ខ្ញុំធ្លាប់ឃើញប៉ាយំឆានៅផ្ទះចឹងគាត់មើលហេតុអីបានគេដាក់គ្រឿងមុនចឹងហេតុបានដាក់គ្រឿងមុនចឹងបងមួយមកឈ្ងុយឆ្ងាញ់បាទដាក់គាត់ថាដាក់គ្រឿងមុនបើវាឈ្ងុយកុំល្ងងពេកអូគាត់អាល្ងងពេកហ្នឹងបិចឯងអ្នកបតោបន្ថែមឯងជាប់គប់ជាប់ពុកអាអ្នកបន្ថែមហ្នឹងដូចខ្ញុំនិយាយហេតុមានអីសួរទៀតទេមានអីសួរទៀតទេអូនអូនបតីដូចទេបងដូចដូចខ្ញុំនិយាយប្រាប់ចឹងអូនបតីមានអីសួរទៀតទេសួរទេអត់អីទេបងចាឃើញថាទស្សនិកជនពួកគាត់កំពុងតែស្វិតស្វាញមែនទែនក្នុងការធ្វើជាមួយនឹងមុខម្ហូបចកកំពឹសឆាជាមួយនឹងប្រលិតចាអូយអំបិលច្រើនណាស់អឺបតីមានឆ្ងល់ថាគាត់ដាក់កំពឹសដើម្បីអីហ៎អត់ឆ្ងល់ទេឆ្ងល់ដែរបងគាត់ដាក់ដើម្បីបងដាក់កំពឹសដើម្បីអីដើម្បីហូបហ្នឹងគាត់ថាដាក់កំពឹសដើម្បីឲ្យវាឆ្អិនកុំភ្លើពេកអាប់លើពេកហ្នឹងពេចអ្នកថែមដូចបងឯងនិយាយប្រាប់ចឹងមនុស្សបងពេចហ្នឹងខូចមាត់ហើយខ្ញុំតបដឹងតែជួបថ្ងៃហ្នឹងដឹងច្បាស់ហើយនេះចាជាប់គុកជាប់គុកអ្នកថែមហ្នឹងឯងចង់និយាយថាមិនមែនខូចសាហាវធម្មតាទេគឺខូចសាហាវតែម្ដងប៉ុន្តែធ្វើម៉េចឥឡូវខ្ញុំជិះទូកជាមួយគាត់ហើយចឹងខ្ញុំមានតែកាន់ជើងគាត់តែប៉ុណ្ណោះយើងមានឲ្យខូចដូចគ្នាជិះទូកជាមួយគ្នាហើយកុំឲ្យលិចទូកផាត់ស្លាប់តែមួយគ្នាទេលិចទូកនេះគ្រាន់តែពាក្យគេនិយាយថាដំណាលទេតែប៉ិតពួកខ្ញុំឈរលើដីចាឥឡូវនេះចាមានខ្ញុំធ្លាប់តែញ៉ាំជាមួយនឹងដូចថាស្ងោរមជូរកំពឹសជាមួយនឹងប្រដិតតែឥឡូវខ្ញុំតែញ៉ាំឆាប្រដិតទេចាសឡមជូរធ្លាប់តែសឡមជូរធ្លាប់តែលម៉ោយនឹងបចុកអីចឹងណាចាខ្ញុំដល់ឆ្ងល់ហើយនេះខ្ញុំឃើញគាត់ថៃហងចាក់មតិអេមើអំបិលផងឥឡូវថែមើលទៀតទេនេះហើយមានចង់គេដាក់គ្រឿងអីអត់ទេចាំនិយាយថាគាត់ថាត្រឡប់ខាងភូមិស្រុកគាត់អញ្ចឹងកុំភ្លើមួយគាត់អាភ្លើនេះខ្ញុំតែឯងទៀតដល់នេះដល់រឿងញ້ອຍហើយឡើងហើយតែកាលពីមុនគណៈកម្មការយើងកាលមុនលោកចរនោះក៏លាកស្រាមខួរចាជាហើយប៉ុន្តែឥឡូវមានពិធីកមួយរូបកុំពូតែត្រៀមរលាកដែររលាកអីស្រោមគូនេះមែនអាលាកស្រោមគឺអាលាកក្បាលតែម្ដងម៉ែតាអង្គុយចាំចង់មួយម៉ោងចង់ដូចចង់ទៅឆ្ងុយហ៎ឆ្ងុយអូចាគាត់ដាក់ផលិតហ្នឹងចាប្រលិតរំចង់ហើយរីត្រង់រងនៅក្នុងផ្ទាំងឆាបរលិនជួយជាងខាត់ក្រោយតិចខ្លាច់ខ្ទេទឹកមាត់ចូលខ្ញុំភ្លួតអីអូនទឹកមាត់បងមានជាតិ7យ៉ាងអូយអត់ទេបងហើយជាតិអីខ្លះចាជាតិអីខ្លះនិយាយតែជាតិស្អុយស្អុយ7យ៉ាងតែខុសគ្នាដាច់តែម្ឡងចាមានក្លិនស្រោមជើងក្លិនក្លៀកក្លិនខ្លួនក្លិនទឹកត្រីកពតអីចឹងទៅប្រលិតរំចង់ហើយរីត្រង់រងនៅក្នុងផ្ទាំងឆាអើយបងផាលីផាឡាអើយកំពុងឆាអើយឆាប្រលិតដែរនេះមិនឆាប្រលិតម៉េចឯងចិត្តឆ្អិនហើយផាលីផាឡាចាចង់ឲ្យគណៈកម្មការភ្លួររសជាតិឆៅម្ដងឆ្ងល់រឿងអ្នកទៅដើរយើងពីអ្នកចេះដើររោអ្នកខ្លះហានស្ម័គ្រចិត្តឈ្មោះផាលីផាឡាចាផាលីម៉េចចេះចេះចេះស្រអែមផាលីមិនរោស៊ីចូលចិត្តដេកផ្ងាស្រអែមផល្លាដេកផ្ងាមិនជាលោស៊ីតង់ប្រហែលតង់ពីរនាក់ហ្នឹងខ្ញុំតង់តែខ្ញុំឯងគាត់ធម្មតាបងមនុស្សពីរនាក់អាចដូចគ្នាបានទេបាទអីដឹងឯងជាងចម្រៀងជាប់ផុងទេអីជាងចឹងឯងគាត់ថាបាយថាខ្ញុំនឹងជាងចម្រៀងជាប់ផុងបងផាលីគាត់ល្អិតតែពេលចឹងគាត់សាច់ចាំមើលមួយផ្លែខ្ញុំស្មានតែគាត់ណាអាយុ17ឆ្នាំខ្ញុំជិះជើងបាត់ជំនាញមួយទៀតបាយមកមកដល់ខ្សែគុតលលីជើងបាត់នេះហ៎បាត់នេះអោបកាយលើមេឃយ៉ាគ្រ
ខ្ញុំដើរទៅដេកឃើញមេឃលឺផ្កាយខ្ញុំដើរទៅឆ្ងាយឃើញផ្កាយលឺមេឃខ្ញុំដើរយូរពេកឃើញមេឃជាប់ផ្កាយខ្ញុំដើរលឺមេឃឃើញមេឃលឺផ្កាយខ្ញុំដើរទៅឆ្ងាយឃើញផ្កាយលឺមេឃអោផ្កាយលឺមេឃមកឥឡូវសួរមួយទៀតជើបាទៀតខ្ញុំចូលប្រែឆ្នោតឃើញផ្កាយលឺមេឃខ្ញុំចូលប្រែឆ្នោតចាំនៅបងចាំនៅចិត្តឯងចិត្តឯងចិត្តឆ្អិននៅលក់ទៀតហ៎អត់ទេមហូបនេះគួរឲ្យចង់ភ្លក់តិចប្រលិតត្រមចង់ហើយចាទស្សនិកជនសំខាន់តែបែរទៅពួកខ្ញុំលេងសើចចង់ឲ្យទស្សនិកជនសប្បាយតែដឹងស្រាប់ហើយតែពួកខ្ញុំជួយចលេងសើចចាគាត់ដួហើយចាបងផាលីដួហើយចានៅឡើយបងផាឡាកំពុងតែចិញ្ច្រាំមើលសំប្រលិតមួយមើលអត់ទេមហូបនេះគួរឲ្យចង់ភ្លក់ហូបអាទិត្យមុនដូចរៀងឆ្អែតបុកកពឹសស្ដែកគួរពីឆ្អែតហេអត់ល្អណាគេថាញ៉ាំមុនខ្មែងបាបហ៎តោះសុំចិត្តបាបឲ្យឆ្អែតខ្លាចពលគណៈកម្មការអូឆ្អែតណែណោះកម្មលឹកចឹងហើយចុះកំឡោះអាវខៀវមិនក៏ជ្រុំយូរជាងពេលហ្មងគាត់ថាឲ្យហ៊ានបើកភ្លើងខ្លាំងខ្លាចអែមសូរីទូទៅបងចានេះបងនេះពេជ្របាត់អែមសូរីឆ្នាំ1900ម៉ាំបាត់ឯ2010អូកណ្ដាប់ពីអាយល្បីណាបាទចាឥឡូវមិនចាឥឡូវយើងក្រឡេកមកមើលអ្នកកំឡោះទាំងពីរនាក់កំពុងតែដូសឆាប្រលិតជាមួយនឹងកំពឹសដាក់ចានហើយបន្តិចទៀតមកដល់ចាមាត់របស់យើងទាំងពីរណាអូនណាចាបងយកទៅជូនគណៈកម្មការឬយកទៅជះយកជូនគណៈកម្មការយកជូនជះជូនគណៈកម្មការបាទបានទេបងបានអូហៀណោះដួអស់ទៅចាអូយចំណងណាលោកអើយលោកកំពុងតែហេតុបាទអរគុណចាទុកបាយបងប្អូននេះទីក្រុមទីមេត្រីគណៈកម្មការទាំងពីរដ៏អស្ចារ្យមហាលោតផ្លោះបាទឃើញថានៅពេលនេះវត្តមានរបស់បងប្រុសផាលីនិងផល្លាបានបញ្ចប់នៃការធ្វើមហូបរបស់គាត់រលៀនគឺមុខមហូបចាមុខមហូបកំពឹសឆាប្រលិតចាដូច្នេះនៅវគ្គក្រោយលោកអ្នកនឹងបានទស្សនានឹងបានភ្លក់នៅរសជាតិយ៉ាងឆ្ងាញ់ឆ្ងាញ់របស់ពួកគាត់ទាំងពីររូបដែលដាក់បន្ទុកដល់គណៈកម្មការរបស់យើងគឺកញ្ញាតៃហើយនិងកញ្ញាលក្ខនាងកតុកតុចាដូច្នេះពីកម្មវិធីឆ្ងាញ់ទេសូមអនុញ្ញាតសម្រាប់វិបសិនរីករាយសូមស្វាគមន៍មកកាន់កម្មវិធីឆ្ងាញ់ទេវគ្គទី4កម្មវិធីឆ្ងាញ់ទេអបធម្មដោយទូពីដើម្បីជោគជ័យត្រាបៀកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសារដោយការទទួលខុសត្រូវនេធីបដោរូបៀនថ្មីកាន់តែពិសេសនេធីថ្មីអាចកំបាំងនៃភាពរីករាយបាទនៅពេលនេះមុខមហូបនៃស្នាដៃរបស់បងផាលីនិងផល្លាត្រូវបានបញ្ចប់ក្រោមរសជាតិតាមមិនទាន់ដឹងតិចទៀតក្រឡាតអត់អត់ឆ្អឹងរបស់គណៈកម្មការទាំងពីរនឹងក្រលៀសក្រលាត់ដើម្បីភ្លក់នៅមុខមហូបនោះតើរសជាតិបែបណាផងដែរអណ្ដានអត់ឆ្អឹងរបស់ស្រីមហូបអវយវ័យហាស្ដីឲ្យតែបានចាអរគុណអូយយាយម៉ាក់ណាខ្ញុំមកចាំចម្លើយក៏ដូចជាភ័យអរជំនួសពួកគាត់ទាំងពីររូបមែនតើពេលដែលបងធ្វើហើយចឹងមានអារម្មណ៍យ៉ាងណាដែរគិតថាឈ្នះបានប្រហែលថា100ដែរបាទខ្ញុំថាគិត80%ប៉ែតមជុំឲ្យងុំថែមដាក់ខ្លួនឯងទៀត90%បងផាឡាវិញខ្ញុំចង្ឃឹមចង្ឃឹមមិនចង្ឃឹមខ្ញុំចង្ឃឹមចង្ឃឹមថាបាន50% 50%ចង់អូនឲ្យបេះដូងអូន50%ទៀតជូនបងតែម្ដងមែនមិនធ្វើបេះដូងមកទៅក្បាលចាឥឡូវខ្ញុំសុំសួរអ្នកកំឡោះទាំងពីរតើមួយណាឆ្លាញ់លុយបងឯងបងឯងសួរតើមួយណាឆ្លាញ់លុយអត់សំដួលសួរមកបងឯងវិញតើមួយណាចូលចិត្តលុយជាងគេមើលលើកដៃមើលខ្ញុំធម្មតាខ្ញុំថា
ធម្មតាជួចចិត្តអត់មានមានចាយក៏មានទៅអត់ចាយក៏អត់ទៅអខ្ញុំជួចចិត្តលុយគាត់ជួចចិត្តលុយគាត់ជួចចិត្តលុយបានទេអត់លុយបានទេអត់លុយអត់អត់លុយបានឬក៏អត់លុយអត់បាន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 ទេអញ្ចឹងបានន័យថាគាត់មកធ្វើម្ហូបនេះគាត់ចង់ឈ្នះតែម្ដងបាទបើប្អូនខាងអាចគាត់ខាងអាចក្រហមនេះគាត់ឈ្នះមិនឈ្នះជារឿងធម្មតាធម្មតាធម្មតាបានន័យថាអ្វីក៏ធម្មតាអត់ពាន់មានប្រពន្ធក៏ធម្មតាបាទអត់អីក៏ធម្មតាធម្មតាថាព្រោះគាត់មានដៃចាអត់ប្រពន្ធគាត់មានដៃសេតីមុននឹងចូលដល់ការភ្លក់នៅមុខម្ហូបនេះបងមិនឲ្យអូនមកយកលុយស្រួលស្រួលទេតើអូនមានចេះបត់ចម្រៀងអីទេអត់ចេះលេងហ្មងចាប់ហ្មងអត់ចេះទេចាប់ហ្មងឥឡូវបងសនុំពរឲ្យបងដើរទួឈួតមួយអូឈួតអូនគឺជាតារាសម្ដែងអូនសុំចាប់អានអូនឯងស្រួលទេដោះតែសក់ចេះឈួតបាត់ហើយតាពងសក់មកតាតាបងប្អូនទាំងអស់គ្នាមើលកញ្ញាឈុំវតីសម្ដែងឈុតមួយដែលមានសាច់រឿងដើរទួជាមនុស្សស្រីដែលឈួតมันดังไอ้เลเลอร์เลเลอร์โอ้เจ้ปีไหนตัวเซมเนี่ยนี่ก็เลเลอร์มากกว่าเสาดื้อดองปีไหนจำตัวเซมที่ก็ชุดได้ชุดได้ชุดบานปีเนี่ยจ้าตาจับได้อ่ะแล้วดาวมาชุดนี่ชุดก่อนถ้าวิกลจะรักถ้าก่อนไปนะเปลี่ยนอะไรกันเองเปลี่ยนอะไรกันเองไอ้ชุดไอ้ชุดบองอันนี้ชุดไม่อาจจะเรียนนั่นนั่งไม่อาจจะเรียนนี่เนี่ยអូយបងមួយអត់ដែរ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 មកកាយយកផ្នែកអញហើយយកផ្នែកអញហើយយកផ្នែកអញអូអាយមកពីនេះតាយើងយើងងងគ្នាទៅណាក្លោមនំមកខោយើងហើយអានេះឈួតបន្តឲ្យខ្ញុំបកគោណាស់ណាស់ណាស់ខ្ញុំខ្ញុំសន្ទុកហ្នឹងអាយបាញ់យកសំពត់មកអាមើលឈួតទាំង3នាក់អាមើលឈួតឈួតណាបានមកខ្លួនហើយមកហើយនេះឈួតបានទេនេះចង់លងសពទៀតចាអើយអត់ទុកទុកតិចទៀតអត់បានអើយតោកឯងចេះហូបវិញ្ញាសាចោះឈួតដល់ខ្ញុំទេនេះចេះហូបវិញ្ញាសាមកដាក់ឲ្យគាត់សំដែងចោះឈួតដល់ខ្ញុំទៀតអត់ទេដល់ចឹងចង់វល់វល់រំភ្លួមហោបអត់កើតណាបាទឥឡូវយ៉ាប់ចាប់ដើមភ្លួចានផល្លាមុនគេចាបាទសូមអញ្ជើញព្រោះចានផល្លាមើលទៅដឹងតែអ្នកចិត្តលាយព្រោះដុះឡើងកំពង់តែម្ដងចាបើចុចគាត់យកមនុស្សស្រីក៏គាត់យកស្រីណាដែលរៀងកំពង់ដែរចឹងនិយាយថាពីមុនណាខ្ញុំជឿតែបងតោះចិត្តអត់ទលាយទេអត់សឹងកំពង់ឥឡូវតាំងពីមកពីក្រៅប្រទេសមិនចិត្តទលាកំពង់ពងហ្មងប្រាប់កបឺបឺតាឥឡូវយើងភ្លក់ចានរបស់អើយើងកំពង់យើងប្រឡប់ចាមកបងតោះគាត់អត់សូវលុកខ្លាំងទេគាត់ធន់បងតោះតិចទៀតគាត់កាត់អាវថ្មីហើយព្រោះអាវនេះការវើសិនចាស់ហេឥឡូវវើសិនថ្មីនៃការកែតម្រង់កម្មវិធីឆ្នាំថ្មីគាត់នឹងកាត់អាវថ្មីអត់ទេការខ្ញុំជួបបងតោះលោកមុនណាបងតោះអត់ដែរចេះយកអលឹកមកតាមទេដូចលើកនេះឆ្លោណាចេះយកអលឹកមកហើយលាក់លាក់ចែកបងប្អូនញ៉ាំចែកអីលាក់ស្ងំទុកឲ្យប្តីទុកបងឲ្យប្តីបងញ៉ាំព្រោះឬយើងមិនចេះរារីណាអលឹកគាត់ទេអោបតែនឹងធូងទេឥឡូវសុំស្ងៀមស្ងាត់ដើម្បីបងធ្វើការប្រមូលអារម្មណ៍ភ្លក់ចាអលកោរអត់ទៅធូងទេបានប្តីគាត់ទេហូបមកដែរបងតោមានអារម្មណ៍មិនដែរកុំអាចទួងអូយបងឯងញ៉ាំច្រើនអើយបងឯងជាប់មាត់នេះថ្ងៃមុនឃើញបុកកពឹសស្ដាយគួរនោះភ្លក់តែបន្តិចអើញ៉ាំជក់មាត់ភ្លក់មួយទៀតសិនទៅភ្លក់ស្នាដៃបើនោះបងបបងញ៉ាំចាំបបងបបងផាលីផាលាចាតើឥឡូវខ្ញុំភ្លក់អត់ណាបបងផាលីម្ដង
ចាទស្សនិកជនឥឡូវនេះខ្ញុំកំពុងតែដឹកដាក់ជូនដល់បងប្រុសទាំងពីរផងណាព្រោះថាអត់ដឹងថាបងហូបណាឆ្ងាញ់ជាងមុនចៅមីនុបចៅមីនុបទាំងពីរអូនអាយនិយាយចាគណៈកម្មការគឺតែតែនិយាយជន់ប្រូជាមួយនឹងពិធីករតែម្ដងចាណាដល់គេយកសេចិត្តអត់សូវគៀងអស់ចានេះគឺចានហលហលផលិតម៉េចចាំអូយគណៈកម្មការស្រីហ្នឹងបើថាតារាគេទៅយកប្រុសវិញនិយាយថាក្អោនខ្សឹបវិញខ្សឹបចង់២ម៉ោងចាំមើលអញ្ជើញតារាគេទៅអឺនីចយយខ្សឹប៣ម៉ោងតែអត់មានអាណត្តិដល់គណៈកម្មការអាគណៈកម្មការមានអាណត្តិដល់ទីកោទីករណីទៀតអីខ្ញុំស្រាប់តែញ៉ាំឆាកៅជូកដល់ពេលឆាផលិតម្យ៉ាងហើយតាបងតាមប៉ិនបើឆាជាមួយនឹងម្រះជាប់ក៏ឆ្ងាញ់ដែរសាឯនោះនៅមុខ២នោះបើចាប់ហ្នឹងម្ដងទៀតមើលខ្ញុំយល់ចិត្តខ្ញុំយល់អារម្មណ៍ពេចឯពេលដែលខ្ញុំទៅអង្គុយនៅហ្នឹងធុញទ្រាន់ពេលដែលគណៈកម្មការភ្លក់ច្រើពេកអានេះមិនមែនចូលលក្ខណៈភ្លក់ទេគឺដូចខ្ញុំនិយាយចឹងមិនទៅបើភ្លក់គេញ៉ាំបន្តិចបន្តិចចាគេភ្លក់តោះស៊ីបានច្រើនអញ្ចឹងមានន័យថាគាត់ចង់តាំងតោឯងអត់ទេខ្ញុំចង់ធៀបនៃការភ្លក់គេញ៉ាំបន្តិចបន្តិចទេអ្នកចិត្តខាងខ្ញុំហ៎តែបើញ៉ាំច្រើនគេហៅថាស៊ីចាពួកគាត់ភ្លក់ឡើងចង់មេចង់ភ្លៀងហ្នឹងនេះនិយាយទៅងាប់ឯងមើលខ្សឹបហ៎តារាគេនិយាយស្អីខ្សឹបអញ្ចឹងមិនចង់និយាយទេចាំពេលតារាគេនិយាយផុសហ៎ងាប់មើលតារាគេនិយាយផុសនេះដៃនេះមិនមែនអោនប៉ះអោនទប់អញ្ចឹងហ៎ឥឡូវចានរបស់ផូលីផូឡាគឺគណៈកម្មការបានដឹងរសជាតិហើយបាទតាមពិតខ្ញុំនិយាយពីក្បួនឆាបាទឆាយើងត្រូវតែរៀងប្រៃផ្អែមបន្តិចហើយចឹកមេរោគភ្លៀងចឹកតែល្អចាបើបើសាបទៅបងអូយបងហើយសាបអាហ្នឹងគេប្រើទៅលើស្ងោឆាតែអត់មានរសជាតិប្រៃផ្អែមគឺវាអត់សូវធ្ងន់គ្រឿងគឺអត់ឆ្ងាញ់វាហើយហាលរីអាយចានបងផលីបងផលីអ្នកកំឡោះផលីចៅមីនុបចាស់ផលីនេះតែចាស់ទៀតគាត់ឆាមើលទៅគេហៅថាវាដូចថាចូលក្បួនដែលត្រូវក្បួនឆាណារៀងចាស់គ្រឿងបាទអញ្ចឹងធ្វើឲ្យបន្លែក៏មានរសជាតិកំពឹសក៏មានរសជាតិចាចារីអាយចានផលាបងរៀងស្ទើរអខៀវអាកំហងចេះទេបងអាខៀវបកគោខៀវរៀងស្ទើរគ្រឿងបន្តិចណារៀងដូចវាអត់ខ្ចូលជាតិជាមួយនឹងបន្លែផលិតរបស់យើងអត់ទេបងតោនិយាយតិចទេសម្រាប់មើលរបស់គាត់ខាងនេះយើងញ៉ាំមួយបាយផោះគាត់មិនទៅអូនផោះគាត់មិនមហូបដែលគាត់ធ្វើបងបង្គោលកំហងដូចថាយើងញ៉ាំមួយបាយគឺល្មមមួយគ្នាតែបើបងបង្គោលខៀវបើយើងញ៉ាំមួយបាយហើយយើងថែមទឹកត្រីទឹកស្អីបន្តិចអត់ទេមកវាឆ្ងាញ់ដូចគ្នាខ្ញុំចង់និយាយចឹងណាចាអញ្ចឹងរសជាតិដែលឆាទៅត្រូវក្បួនបាទរសជាតិការឆាអញ្ចឹងគឺបងប្អូនអ្នកកំឡោះផលីគាត់គ្រាន់តែចានគាត់រៀងស្ទើរបន្លែស្ទើរអីអត់ទៅពេញដូចខាងនេះមើលនេះខាងនេះគេពោពេញប៉ុន្តែរសជាតិគឺខាងផលីគេដាក់មកឆ្ងាញ់គាត់មើលទៅធ្ងន់គ្រឿងល្អមកឆ្ងាញ់អញ្ចឹងនៅក្នុងសប្តាហ៍នេះអ្នកបតីអ្នកបតីមិនយល់អ្នកបតីអូអ្នកបតីអូយបងហើយកម្មការចង់បានហើយអ្នកប្អូនអ្នកប្អូនជាសញ្ញាអ្នកអូនអូយ
សម្រាប់នាងខ្ញុំនៅសប្តាហ៍នេះនាងខ្ញុំចូលចិត្តមុខម្ហូបបងមង្គលក្ហមចាគឺបងប្រុសផលហើយចាជួយមកអស់សាទរបាទសូមជួយបាទបាទនៅពេលនេះកម្មវិធីឆ្ងាញ់ទេរបស់យើងសប្តាហ៍នេះបានរកឃើញបងប្រុសទទួលបានជ័យជំនះហើយគឺបងប្រុសពាក់អាវក្រហមគឺបងប្រុសផលលីចាជាមួយនឹងផលទៀតណាចាជាមួយនឹងទឹកប្រាក់មួយសានរៀបពីកម្មវិធីឆ្ងាញ់ទេផ្ដល់ជូនបងប្រុសជាមួយនឹងផ្លាកតែតលុយបានមកលើខ្ញុំចាបងប្រុសក៏បានលើទឹកប្រាក់លើចិត្តបាទផលាចំនួន50,000ចានិយាយរួមទៅបងឯងកំអន់ចិត្តអីមកហូបឆ្ងាញ់ដូចគ្នាចង់សួរបងប្រុសដែលមិនបានទទួលជ័យជំនះទេតើចំណាប់អារម្មណ៍មានការអន់ចិត្តជាមួយនឹងបងប្រុសផលលីទេបងបាទខ្ញុំអត់មានអន់ចិត្តជាមួយបងឯងបាទអត់មានអន់ចិត្តមួយបងប្រុសផលលីអីទេណោះគាត់ថាចេញទៅគុំគួនបន្តិចតួចអត់អីទេធម្មតាការប្រកួតមានឈ្នះមានចាញ់មែនទេចាធម្មតាមានឈ្នះមានចាញ់មានចាញ់មានឈ្នះចាអរគុណចុះចំពោះបងផលីវិញតាលុយ100,000រៀលនេះបងយកទៅសាងសង់អ្វីខ្លះដែរបងបាទលុយនេះទុកសម្រាប់ចាយនឹងទិញចំណាយសាងសង់តែប្រកួតថ្មីមួយមិនបានចាអរគុណច្រើនទោះបីជាចាញ់ឈ្នះវាជាការសបាយមិនមែនប្រកួតស៊ីសាច់ហត់ឈាមគ្នានេះមែនមែនទេចាអ្នកកំឡោះអញ្ចឹងក៏អរគុណដែរដែលខំចំណាយពេលដើម្បីតម្លៃចូលរួមនៅក្នុងកម្មវិធីស្ដាប់ឯងយឺងងួយដេកចាងួយដេកអញ្ចឹងបងលោកទេហីបាទបងថាបាទបងប្រុសបងប្រដកិត្តយុជាមួយកម្មវិធីរបស់យើងតារកិត្តយុរបស់យើងចាយកឲ្យមិនដែរអូនកម្មវិធីហ្នឹងចាសម្រាប់អារម្មណ៍នេះខ្ញុំនេះខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមែនតើដែលខាងទូទូថោនគាត់បានបង្កើតកម្មវិធីដ៏ប្លែកប្លែកឲ្យកម្មវិធីឲ្យបងប្អូនចេះធ្វើមុខម្ហូបថ្មីថ្មីនឹងអត់ទេនឹងឲ្យដូចថាដូចមានខ្ញុំជាតារាកិត្តិយសបានមកស្គាល់ពុកម៉ែបងប្អូននៅបណ្ដាខេត្តអញ្ចឹងណាបងតបតឲ្យយើងក៏មានភាពស្និទ្ធស្នាលជាមួយគ្នាចាហើយអរគុណជាចុងក្រោយក៏សូមអរគុណដល់បងទាំង3ហើយបងប្រុសទាំង2នាក់ដែលបានរួមសហការចូលលេងជាមួយកម្មវិធីពួកយើងធ្វើញ៉ាំងបរិយាកាសឲ្យសប្បាយសប្បាយទាំងអស់គ្នាទាំងអ្នកនៅទីនេះនិងអ្នកនៅគេហដ្ឋានចាអរគុណដល់កញ្ញាឈុំតៃដែលបានចូលរួមនៅក្នុងកម្មវិធីសូមជូនពរឲ្យការងារសិល្បៈកាន់តែរីកចម្រើនហើយនឹងមានដំណឹងពិសេសក្នុងពេលឆាប់ឆាប់ផងដែរចាបាទហើយកម្មវិធីឆ្ងាញ់ទេក៏សូមកាន់តែពេលទស្សនៈពុកម៉ែបងប្អូនទាំងអស់ក៏ដូចជាតារាកិត្តិយសក៏ដូចជាបងប្រុសទាំងពីររាល់ការលើកលុខខុសឆ្គងសម្រាប់យើងទាំង3នាក់សម្រាប់ពួកយើងសម្រាប់យើងខ្ញុំទាំង3នាក់ព្រោះខុសដូចគ្នាអូខុសដូចគ្នាបាទរាល់ការប្រើពាក្យសម្ដីលេងសើចប្រការណាមួយដោយអចេតនាបាទចាអរគុណបើសិនជាលោកអ្នកចាមិនបានទស្សនាកម្មវិធីឆ្ងាញ់ទេនៅក្នុងសប្តាហ៍នេះលោកអ្នកអាចទស្សនាកម្មវិធីឆ្ងាញ់ទេចាសាឡុង3នៅក្នុង Channel YouTube ដែលគ្រាន់តែវាយពាក្យថា Town Food HD TV ដល់គ្នាឆ្ងាញ់ទេឬក៏ Facebook Page Town Food HD TV ដល់គ្នាឆ្ងាញ់ទេលោកអ្នកនឹងបានទស្សនាការផ្សាយឡើងវិញនៅក្នុងកម្មវិធីឆ្ងាញ់ទេនៅក្នុងការសប្តាហ៍នេះផងដែរចាបាទហើយសម្រាប់ពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសទាំងអស់សូមចូលរួមគោរពនៅច្បាប់ចរាចរណ៍គឺបើសិនជាយើងបើកឡានបាទ complete នៃការដាក់ខ្សែក្រវាត់សុវត្ថិភាពបើសិនជាការបើកម៉ូតូបាទគឺ complete ការពាក់មួកសុវត្ថិភាពបាទសូមគោរពច្បាប់ចរាចរណ៍ដើម្បីគោរពនៅអាយុជីវិតខ្លួនឯងក៏ដូចជាអ្នកដទៃក្មួយក្មួយចាប់ប្អូនប្អូនដែលជាយុវវ័យចាំមែនថាផ្ដាំផ្ញើដល់តែអាយុវ័យឯងគ្រប់វ័យទាំងអស់គ្រប់វ័យទាំងអស់បាទត្រូវតែជាឆ្ងាយពីគ្រឿងញៀនព្រោះគ្រឿងញៀនអត់មានចំណេញផលប្រយោជន៍អីដល់យើងទេអញ្ចឹងជាឆ្ងាយព្រោះគ្រឿងញៀនអាចបំផ្លាញអនាគតអាចបំផ្លាញអាយុជីវិតធ្វើឲ្យយើងបាត់បង់អ្វីអ្វីដែលជាភាពគេហៅថាល្អល្អនៅក្នុងរង្វង់គ្រួសាររបស់យើងចាអរគុណច្រើនឥឡូវសប្តាហ៍នេះឆាប្រលិតជាមួយនឹងកពឹសតើឆ្ងាញ់ទេឆ្ងាញ់តម្រៃជើង4ណាកុំតែមានមាត់មនុស្សរួង5